រដ្ឋថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមតំណកាយវិចារនិងចិត្តសូមជម្រាបសួរដល់បងប្អូនជនរួមភាសានេះគឺជាការផ្សាយអំពីកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជា23/1991ពេលព្រឹកព្រឹកបែបនេះគឺពួកយើងផ្ដោតធ្វើការបកស្រាយអំពីខ្លឹមសារនិងរបៀបនៃការអានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅត្រង់ចំណុចដែលពួកយើងនឹងជជែកថ្ងៃនេះគឺនៅចំណុចគោ2គោនៃចំណុចអបសម្ព័ន្ធទី1ចំណុចចម្ពុះកសូមបញ្ជាក់ម្ដងទៀតបងប្អូនបើកអបសម្ព័ន្ធទី1ទំព័រ190អាននៅក្នុងចម្ពុះកនីតិក្រមរួមនីតិក្រមរួមនឹងមាន3ចំណុចយើងចំណុចដែលពួកយើងកំពុងបកស្រាយគឺនៅក្នុងចំណុចទី2ទី2ហ្នឹងគឺវាមាន5ចំណុចទៀតគឺករហូតដល់ងោអញ្ចឹងពួកយើងបកស្រាយនៅត្រង់ចំណុចទី2គោរឿងការដែលប្រធាន SNC មិនអាចសម្រេចចិត្តបានអញ្ចឹងភារកិច្ចនេះត្រូវផ្ទេរទៅដល់អង្គការសហប្រជាជាតិអន្តរជាតិអញ្ចឹងពួកយើងបន្តជជែកនេះទៀតនៅក្នុងថ្ងៃនេះអ្វីដែលពួកយើងនឹងជជែកមុននឹងមកដល់ចំណុចនេះគឺមានសំណួរមួយចង់ជជែកជាមួយនឹងបងប្អូនជនរួមភាសាថាតើការស្រឡាញ់ជាតិគឺជាការលះបង់មែនឬក៏មិនមែនបងកំសឿងឥឡូវនេះខ្ញុំនៅក្បែរកម្ពុជាក្រោមទេនៅខាងក្រោយខ្នងខ្ញុំនេះគឺផ្ទះលោកហេងសំរិនដែលមានបុគ្គលខ្លះថាលោកហេងសំរិនហ្នឹងគឺនៅលើដីយួនឬក៏ថាខ្មែរនឹងឆ្លៀនពៀនយួនក៏មិនដឹងបានជាថាផ្ទះលោកហេងសំរិននៅលើដីយួនណាបងប្អូនប៉ុន្តែឥឡូវហ្នឹងពួកខ្ញុំនៅឈរនៅលើទឹកដីខ្មែរមិនមែនជាដីយួនទៅទៀតហើយក៏មិនបញ្ជាក់ថានេះមើលផ្ទះលោកហេងសំរិននៅខាងក្រោយខ្នងពួកខ្ញុំនេះដបូផ្ទះគាត់នេះគឺជាបង់មួយវាបង់តាមពុទ្ធវិធមប៉ុណ្ណេះឥឡូវគេកាត់មកកណាត់ទៅហើយគេពុះមកកណាត់ដើម្បីកសាងភូមិណាហើយនៅខាងក្រោយខ្នងខ្ញុំម្នេះទៀតបងប្អូននៅខាងនេះគឺអាចឃើញព្រៃរៀងខ្ពស់ៗហ្នឹងគឺចូលដល់ព្រំដែនយួនបាទនេះមានបលាយដែលជាព្រំដែនយួនដោយសារតែនៅទីនោះវាអត់មានសេវាទើបខ្ញុំមិនអាចនាំជូនបងប្អូនទៅឡាយហ្នឹងគឺជូនបងប្អូនទៅដល់ហ្នឹងទេហើយតែផ្ទះ100ខ្នងផ្ទះ100ខ្នងដែលគេកសាងឲ្យពលរដ្ឋខ្មែរនៅហើយឲ្យពលរដ្ឋខ្មែរហ្នឹងដូរយកដីស្រែចម្ការបានន័យថាដីធម្មតាផ្ទះខ្មែរនៅបែបនេះបងប្អូនផ្ទះខ្មែរកម្រមកធ្វើនៅអបតាមដងផ្លូវណាស់ណាបងសឹមសរិទ្ធគឺពេលដែលផ្ទះខ្មែរធ្វើជាទូទៅគឺនៅចូលទៅក្នុងព្រៃចូលទៅក្នុងមហាតព្រៃអត់ទៅទៀតបើពេលដែលគាត់ធ្វើផ្ទះគាត់ធ្វើគាត់ដាំដើមឈើជុំវិញអញ្ចឹងវាធ្វើឃើញដូចព្រៃអញ្ចឹងណាអញ្ចឹងនៅខាងក្រោយហ្នឹងអតីតកាលបានតែ2016 2017ពេលដែលខ្ញុំចាប់ដើមធ្វើកិច្ចព្រមព្រៀងប៉ារីសពួកខ្ញុំស្រាវជ្រាវអំពីព្រំដែនហើយពួកខ្ញុំបានមកដល់ទីនេះគឺទឹកដីនោះគឺជាទឹកដីខ្មែរដែលគាត់បន្តទៅបេះផ្លែគុយពេលដែលពួកខ្ញុំមកហ្នឹងពួកគាត់ចូលបេះផ្លែគុយបានបន្ទាប់មកពួកគាត់ចូលបេះផ្លែគុយប៉ុន្តែត្រូវបានអាជ្ញាធរខ្មែរហាមឃាត់ដោយអាជ្ញាធរយួនគឺនៅចាប់មើលគេមានដាក់កាមេរ៉ាចាំមើលកុំឲ្យខ្មែរចូលបេះផ្លែគុយ
ហើយបន្ទាប់មកក្រោយមកក៏មានបោះបង្គោលក្រហមជាឈើដើម្បីកំណត់ថាព្រំដែនខ្មែរយួនហើយបន្ទាប់មកក៏គេជីកប្រឡាយហើយបន្ទាប់មកក៏គេបោះបង្គោលព្រំដែនឃើញបោះបង្គោលព្រំដែនអញ្ចឹងដំណើរដែលខ្ញុំបានទៅជួបលោកយាយម្នាក់ដែលខ្ញុំជួយយករំជាយគាត់ហ្នឹងគឺកន្លែងហ្នឹងគឺអតីតគឺជាដីខ្មែរហើយបានន័យថានៅពេលនោះគឺជាដីខ្មែរតែឥឡូវនេះគឺយួនបានពាត់យកជីកបន្លាយហើយណានៅខាងក្រោយផ្ទះ100ខ្នងហ្នឹងពីមុនគឺខាងក្រោយផ្ទះ100ខ្នងហ្នឹងនៅប្រហែលជាទង2ទៅ3គីឡូម៉ែត្របានដល់ព្រំដែនយួនមិនមែនទៅដល់ទឹកដីយួនទៅដល់ព្រំដែនខ្មែរយួនលោកពូចាក់សេងបងឃៀងហុងហើយពួកក៏ពេលដែលពួកខ្ញុំចូលនៅខាងមុខនេះដែលជាមុខឯកសារនៅទីនេះហ្នឹងគាត់ចង់បង្ហាញទីតាំងខ្លះឲ្យបងប្អូនខ្លះអស់ចាប់ដែរថាពេលដែលពួកខ្ញុំទៅទីណាពួកយើងតែងតែបង្ហាញទីតាំងនោះពីព្រោះវាជាកាតព្វកិច្ចរបស់អ្នកផ្សាយបើសិនបើយល់ថាការផ្សាយកិច្ចពំរៀងប៉ារីជារឿងខុសគឺពួកយើងនឹងគេថាឲ្យខុសយូរហើយណាទី2មានបងប្អូនខ្លះនៅភ័យខ្លាចថានិយាយកិច្ចពំរៀងប៉ារីនឹងត្រូវបានគេធ្វើទុកបុកម្នេញត្រូវបានគេធ្វើបាបអីជាដើមហើយនិយាយសត្វតពាកខ្លាំងខ្លាំងជាពិសេសនិយាយប្រវត្តិសាស្ត្រម្ដងសត្វផ្អើលខែនដីហើយអត់មានណាគេចាប់ដាក់គុកដាក់ច្រវាក់ឬក៏ណាគេមកគម្រាមកំហែងសម្លាប់ថាបងប្អូនបើនៅអាឡ័យទាំងអង្គុយខ្លាចគេគម្រាមកំហែងសម្លាប់ខ្លាចគេធ្វើទុកបុកម្នេញចឹងឈប់ស្រឡាញ់ជាតិទៅព្រោះជាតិយើងជាជាតិដែលត្រូវគេលួចជាតិនេះជាជាតិមួយដែលបរទេសឈ្លានពានគេទៅតែមកប្លន់អញ្ចឹងយើងល្មមឈប់និយាយរឿងស្លាប់រឿងអីនឹងហើយយើងល្មមឈប់និយាយរឿងមានគ្រោះថ្នាក់ឬក៏អត់គ្រោះថ្នាក់នឹងហើយវាមិនមែនជាកាតព្វកិច្ចរបស់យើងដែលត្រូវនិយាយរឿងនោះទេចង់និយាយទេផ្ទះយើងចោលត្រូវតែលួចដែរផ្ទះគេគ្រប់គ្នាគេមិនទៅលួចទេឬក៏គេលួចដែរប៉ុន្តែម្ចាស់ផ្ទះគេនឹងគេចេះការពារយើងគឺផ្ទះយើងត្រូវតែគេមកលួចហើយអញ្ចឹងយើងកុំខ្វល់រឿងផ្ទះគេលួចយើងខ្វល់ផ្ទះយើងគេលួចសិនហើយយើងអត់ព្រមការពារផ្ទះយើងទេហើយម្ដាយចាស់របស់យើងឪពុកជូរីរបស់យើងនៅផ្ទះហើយចោលលួចហ្នឹងអាចោលវាសាហាវវាមកសម្លាប់ឪពុកម្ដាយយើងវាមកធ្វើទុកបុកម្នេញម៉ែឪយើងហើយយើងជាកូនដែលមានកម្លាំងណាបងហូសែនអាបងហូសែនមានកម្លាំងប៉ុន្តែអាបងបែរទៅជាបណ្ដោយទុកឲ្យម៉ែរបស់យើងទុកឲ្យឪរបស់យើងក៏ត្រូវបានគេធ្វើទរណកម្មហើយគេរឹបអូសយកទ្រព្យសម្បត្តិផ្ទះសម្បែងរបស់គាត់តែយើងជាកូននៅក្នុងផ្ទះនឹងដែរបែរទៅជារត់ឆ្លេឆ្លាអង្គតែមានកម្លាំងរត់យើងដឹងថាវារត់ចោលគាត់អើយឯងកុំខ្វល់រឿងជាតិអីអើយឯងកុំខ្វល់រឿងជាតិយូយូទៅយើងហ្នឹងគឺជាអ្នកចូលរួមបំផ្លាញគឺដូចតែចូលរួមដៃឲ្យចោលលួចជាតិអញ្ចឹងពីព្រោះយើងមិនធ្វើអីសោះបានន័យថាយើងមិនដោយឲ្យចោលលួចអញ្ចឹងបើបដោយចោលលួចស្មើនឹងយើងសំគំនិតជាមួយចោលណាសុភីប៉ុន្តែទោះបីយ៉ាងនេះក៏ដោយសុភីថាតើការដែលពួកយើងកំពុងធ្វើនេះវាជាការលះបង់វាជាការលះបង់ឬក៏វាជាការអាណិតអាសូរជាតិរបស់យើងឬក៏សុភីមានគំនិតបែបណាដែរពួកយើងធ្វើមិនឈប់មិនឈរទេថ្ងៃនេះគឺ203ថ្ងៃហើយដល់2000ថ្ងៃនោះគឺជាថ្ងៃ2004ថ្ងៃហើយតែមិន2003ថ្ងៃអញ្ចឹងពួកយើងបានដើរមកដល់2004ថ្ងៃហើយពួកយើងនៅតែធ្វើបន្តទៀតហើយចុះតើតើការធ្វើរបស់យើងនឹងវាជាការធ្វើព្រោះតែយើងនឹងលះបង់ព្រោះមានអ្នកថាពួកយើងលះបង់ណាតើតើយើងលះបង់មែនឬក៏អត់សូមជួយបងប្អូនជំរួមភាសាជួយធ្វើការចែកចម្លែកនៅចំណុចនេះផងពីព្រោះវាក៏ជាចំណែកនៃការស្រាយចិត្តរបស់បងប្អូនជំរួមភាសាហើយវាក៏ជាចំណែកដែរនៃការដែលបងប្អូនមកនៅទីនេះមកជជែករឿងមកជជែកទៅទីនេះពូបើកាលណាតែអត់មានគោលដៅអត់ដឹងមូលហេតុទេបងប្អូនគង់តែជជែកហើយឈប់ទៅវិញអញ្ចឹងអ្វីដែលខ្ញុំចង់បញ្ជាក់នៅទីនេះថាការស្រឡាញ់ជាតិការចូលរួមការពីជាតិគឺវាជាកាតព្វកិច្ច
កាតព្វកិច្ចនៅក្នុងការសងគុណជាតិពីព្រោះដូនតាខ្មែរបានបង្កើតទឹកដីសម្រាប់ពួកយើងរួចហើយពួកយើងអត់មានបានទៅបង្កើតទឹកដីដែលមានន័យថាពួកយើងកើតមកនេះពួកយើងអត់បាននាំដីមកជាមួយហើយមកផ្ដុំគ្នាបង្កើតបានជាប្រទេសទេប៉ុន្តែយើងមានកាតព្វកិច្ចក្នុងការចូលរួមថែរក្សាការពារឧទាហរណ៍ថាឪពុកម្ដាយរបស់យើងមិនសល់គេឲ្យយើងអញ្ចឹងយើងជាកូនមានតួនាទីកាតព្វកិច្ចថែរក្សាការពារគេទាំងអស់ហ្នឹងដូចជាជាតិមួយដែរគឺដូនតាខ្មែរយើងបានបង្កើតនៅទឹកដីសម្រាប់យើងរួចហើយបានបង្កើតនៅនយោបាយការដឹកនាំនានាវប្បធម៌ដ៏យូរលង់សម្រាប់ពួកយើងរួចហើយអញ្ចឹងកាតព្វកិច្ចរបស់ពួកយើងគឺកាតព្វកិច្ចក្នុងការថែរក្សានិងការពារក្នុងការថែរក្សានិងការពារគឺវាមានចូលរួមដោយក្តីអាណិតអាសូរចំពោះជាតិរួចទៅហើយវាមានចូលរួមទៅដោយការស្រឡាញ់ជាតិមាតុភូមិរបស់យើងវាមានការដែលយើងគិតគូរទៅដល់ជាតិមាតុភូមិគឺវាមានសពនៅក្នុងនឹងដែរគ្រាន់តែពាក្យថាកាតព្វកិច្ចវាមានទំហំធំធេងវាមានភាពម៉ត់ចត់ជាងការស្រឡាញ់គ្រាន់បើគ្រាន់តែស្រឡាញ់ថ្ងៃណាមួយបងប្អូនខកចិត្តនឹងជាតិខ្មែរឈប់ស្រឡាញ់ជាតិខ្មែរគេទិញបានបងប្អូនឈប់ធ្វើអញ្ចឹងធ្វើម៉េចនឹងការពារជាតិយើងបានបើគ្រាន់តែអាណិតអាសូរហើយមិនមែនជាកាតព្វកិច្ចធម្មតាថ្ងៃនេះបងប្អូនអាចអាណិតអាសូរថ្ងៃស្អែកបងប្អូនខកចិត្តចំពោះជាតិខ្មែរឬក៏គេធ្វើឲ្យយើងលែងមានភាពអាណិតអាសូរយើងឈប់ការពារជាតិអញ្ចឹងធ្វើម៉េចនឹងការពារបានអញ្ចឹងការដែលស្រឡាញ់ជាតិការដែលចូលរួមការពារជាតិវាជាកាតព្វកិច្ចនេះគឺវាបានបង្កប់នៅក្តីអាណិតអាសូរការស្រឡាញ់វាបានបង្កប់នៅការអត់ធ្មត់វាបានបង្កប់នៅគុណធម៌មេនសិកាសិលធម៌នៅក្នុងនឹងរួចបាត់ទៅហើយអញ្ចឹងហើយបានជាពួកខ្ញុំជឿថាបើកាតព្វកិច្ចនៃការបើស្រឡាញ់ជាតិជាកាតព្វកិច្ចបើការពារជាតិជាកាតព្វកិច្ចគឺពួកយើងដល់ពេលវេលាត្រូវធ្វើការផ្សាយចំនួន3ដងគឺពួកយើងធ្វើពួកយើងនឹងមិនរោគលេះដល់អាក្រក់នានាបញ្ឈប់ខ្លួនឯងមិនឲ្យធ្វើឬក៏ខ្ជិលឲ្យឈប់ធ្វើគេមិនមើលយើងឈប់ធ្វើអត់មានមូលហេតុណាដែលពួកខ្ញុំឈប់ធ្វើទេហើយបើបងប្អូនបានយល់នៅព្រលឹងមួយនេះដែរបងប្អូនត្រូវបន្តទោះបីជាបងប្អូនមិនអាចទៀងទាត់3ដងក្នុងមួយថ្ងៃដោយពួកខ្ញុំប៉ុន្តែជាចិត្តរបស់យើងថាការឈឿនយល់ការការពារជាតិឲ្យមានភាពទៀងទាត់បើមិនអាចផ្សាយបានប៉ុន្តែយើងបងប្អូននឹងជំនួសវិញដោយការសរសេរដោយការធ្វើជាវីដេអូជំនួសគ្នារហូតដែលយើងចាប់ផ្ដើមបង្កើតឲ្យបង្កើតទម្លាប់ខ្លួនឯងថានេះហើយជាទម្លាប់នៃការការពារជាតិមិនមែនចាំទេមិនមែនប្រចាំមេដឹកនាំនយោបាយមិនមែនខ្ជិលច្រអូសទេអ្នកដែលគេឈ្លានពានខ្មែរគេបន្តឈ្លានពានរហូតគេអត់មានថាឈប់វាជាកាតព្វកិច្ចគេដែរអញ្ចឹងយើងថែរក្សាយើងការពារវាជាកាតព្វកិច្ចរបស់យើងដ៏មឹងម៉ាត់ទី2ដែលបញ្ជាក់ថាបើយើងមានកាតព្វកិច្ចតើធ្វើបែបណាតើកាតព្វកិច្ចអ្វីខ្លះដែលធានាថាយើងអាចការពារជាតិបានពួកយើងគឺយើងខំធ្វើជាប្រជាពលរដ្ឋបើបងប្អូនជាពលរដ្ឋខំធ្វើជាប្រជាពលរដ្ឋបើបងប្អូននៅថ្ងៃអនាគតចង់ធ្វើជាមេដឹកនាំនយោបាយក៏ពង្រឹងខ្លួនឯង ធ្វើជាពលរដ្ឋនិងធ្វើជាមេដឹកនាំនយោបាយនាពេលអនាគតយើងខិតខំធ្វើតាមមុខងាររបស់យើងជាតិយើងនឹងមានសន្តិភាពជាតិយើងនឹងមានចំណុចខ្លាំងដែលយើងអាចធ្វើឲ្យរីកចម្រើន
ឧទាហរណ៍ក្នុងគ្រួសារដែរឪពុកម្ដាយគាត់បំពេញតួនាទីជាឪពុកម្ដាយកូនគឺបំពេញតួនាទីជាកូនអញ្ចឹងគឺគ្រួសារមួយនឹងមានសណ្ដាប់ធ្នាប់យើងមិនអាចធ្វើជំនួសគ្នាបានទេដោយដែលយើងជាពលរដ្ឋប៉ុន្តែមួយថ្ងៃមួយថ្ងៃយើងចេះតែទៅនិយាយឲ្យមេដឹកនាំបដូរចិត្តទាំងយើងអត់ព្រមបំពេញតួនាទីកាតព្វកិច្ចឧទាហរណ៍តួនាទីកាតព្វកិច្ចជំនួសដោយយើងទៅអង្វរមេដឹកនាំបើឃើញមេដឹកនាំធ្វើខុសយើងប្រើតុលាការក្នុងការប្តឹងយើងប្រើតុលាការអន្តរជាតិដោយដែលមិនសមមិញមករដ្ឋធម្មនុញ្ញពួកខ្ញុំបានបញ្ជាក់ពីវិធីសាស្ត្រនៃការប្តឹងអញ្ចឹងខ្ញុំសូមបញ្ជាក់ចំណុចទី2ដែលការបញ្ចប់ថាកាតព្វកិច្ចរបស់យើងជាប្រជាពលរដ្ឋដើម្បីបំពេញឲ្យការពីជាតិបាននោះគឺយើងធ្វើជាពលរដ្ឋឯកតនាមយើងធ្វើជាប្រជាពលរដ្ឋនីតិរដ្ឋនិងយើងធ្វើជាប្រជាពលរដ្ឋសកម្មមានន័យថាយើងខិតខំបំពេញមុខងារជាពលរដ្ឋនេះហើយបើបងប្អូនចេះធ្វើពលរដ្ឋឯកតនាមពលរដ្ឋសកម្មពលរដ្ឋនីតិរដ្ឋបើថ្ងៃណាមួយបងប្អូនចង់ដឹកនាំនយោបាយក៏បងប្អូននឹងធ្វើជាមេដឹកនាំនយោបាយប្រកបដោយគុណធម៌ប្រកបដោយមនសិការចេះដឹកនាំនយោបាយហើយនឹងសរុបបញ្ចប់ថាការស្រឡាញ់ជាតិការចូលរួមថែរក្សាការពារជាតិគឺជាកាតព្វកិច្ចមិនមែនជាការគ្រាន់តែលះបង់ឬក៏អាណិតអាសូរជាតិមួយពេលណាទេបងតាសៀងបងប្អូនជំនួមភាសានៅខាងក្រោយខ្នងខ្ញុំនេះមានព្រះអាទិត្យនៅខាងក្រោយខ្នងពួកខ្ញុំទាំងពីរនេះមានព្រះអាទិត្យហើយព្រះអាទិត្យគឺបានបំពេញតួនាទីរបស់ខ្លួនបើទោះបីជាមានមនុស្សស្អប់ណាមើលព្រះអាទិត្យឥឡូវឡើងឃើញហើយមុននេះគឺបងប្អូនអាចមើលឃើញដោយសារតែយើងវាមិនទេនេះអាចមើលឃើញនេះណាបងប្អូននៅខាងក្រៅខ្នងខ្ញុំនេះគឺមានព្រះអាទិត្យហើយព្រះអាទិត្យគឺបានបំពេញកតព្វកិច្ចរបស់ខ្លួនកសាតអនកតៈហើយពោជង្គកតព្វក៏សឯចជើងចព្រះអាទិត្យនៅលើក្បាលពួកយើងនេះគឺបំពេញកតព្វកិច្ចរបស់ខ្លួនហើយសួរថាតើពេលដែលព្រះអាទិត្យបំពេញកតព្វកិច្ចរបស់ខ្លួននេះបំពេញចិត្តមនុស្សគ្រប់គ្នាទេអ្នកខ្លះថាក្តៅពេកស្អប់ព្រះអាទិត្យអ្នកខ្លះថាអូបានព្រះអាទិត្យនឹងហើយធ្វើឲ្យខ្ញុំនឹងមានសម្រស់ធ្វើឲ្យខ្ញុំនឹងមានជីវិតបានអាចរស់នៅបានអញ្ចឹងអ្នកខ្លះក៏ស្ដីបន្ទោសអ្នកខ្លះក៏ស្ងើចសរសើរអ្នកមីងយូអេប្អូនសឿបសាបតើព្រះអាទិត្យដើរប្រកាន់គេទេថាអ្នកឯងមិនត្រូវស្អប់អញទេមកពីព្រះអាទិត្យមិនចេះនិយាយប៉ុន្តែយើងពិចារណាតិចមកព្រះអាទិត្យមិនចេះនិយាយក៏ដោយគឺតួនាទីព្រះអាទិត្យគឺបានរះបានលិចបានរះបានលិចកំពុងរះហើយនឹងលិចហើយនៅអនាគតគឺព្រះអាទិត្យនៅតែរះលិចដដែលវាជាកតាបកិច្ចរបស់ព្រះអាទិត្យចុះផែនដីដែលទ្រទ្រង់ជីវិតយើងនេះយើងកំពុងឈរលើផែនដីទាំងអស់គ្នានេះយើងហៅថាព្រះធរណីព្រះធរណីគឺទោះបីជាយើងអ្នកខ្លះថាដីនេះគួរឲ្យស្អប់ណាស់ទឹកចំនួននេះមកលិចអញអស់ហើយគឺតួនាទីរបស់ព្រះធរណីគឺបានបំពេញហើយដើម្បីទ្រទ្រង់ជីវិតចាស់យើងបងឃៀងហុងចាស់យើងដូនតាយើងបានបង្កើតបានការពារនិងថែរក្សាបូរណភាពទឹកដីបានបង្កើតនិងការពារវប្បធម៌អរិយធម៌សង្គមធម៌
ភាសាអសរប្រពៃណីទំនៀមទម្លាប់អស់លក្ខភាពគាត់ហើយគេឆ្លៀនពៀនខាងពេកគេដណ្ដើមខាងពេកគេបំផ្លាញខាងពេករបស់មួយចំនួនស្ទើរតែរលាយប៉ុន្តែពួកគាត់ខំអស់ហើយបងជ្រឹងឃីមគាត់មិនខ្ជិលច្រអូសទេដូនតាយើងខំហោះខំអស់ហើយតើពួកគាត់ដូនតារបស់យើងធ្វើពោះតែអាណិតអាសូរឬក៏ធ្វើពោះតែបំពេញកាតព្វកិច្ចសរុបមកវិញសភានឹងស្រួនចង់ចែករំលែកជាកម្លាំងចិត្តជូនបងប្អូនជនរួមភាសាយ៉ាងហោចណាស់បងប្អូនយក3កន្លឹះយកទៅពិចារណាដោយសុចិត្តពលិកការធ្វើការងាររបស់ពួកខ្ញុំទាំងពីរអ្នករាល់ថ្ងៃនេះពួកខ្ញុំមិនដែរចាត់ទុកថាវាជាការលះបង់សូម្បីតែមួយដង្ហើមណាឡើយប៉ុន្តែពួកយើងចាត់ទុកថាជាកាតព្វកិច្ចព្រោះការលះបង់គឺប្រកបណាស់ពេលដែលយើងលះបង់ថ្ងៃនេះគឺថ្ងៃក្រោយយើងនឹងហត់នឿយយើងនឹងឈប់លះបង់បើយើងជួយជាតិព្រោះតែអាណិតអាសូរជាតិគឺថ្ងៃណាមួយយើងនឹងឈប់អាណិតយើងខឹងយើងឈប់អាណិតយើងខឹងឯមេដឹកនាំចឹងអាចឈប់ហ่ะមន្ត្រីបែបនោះអាចឈប់ហ่ะគឺពេលដែលយើងនឹកអំពីអាណិតយើងនឹងបំភ្លេចចោលកាតព្វកិច្ចដូចតែអ្នកមានយូអូនអ្នកមានយូអេងខឹងកូនពេលដែលកូនមកស្រាប់ខឹងខឹងក្តៅក៏ហាយដាក់កូនប៉ុន្តែដល់យល់ថាខ្លួនជាម្ដាយមានកាតព្វកិច្ចទោះបីខឹងក៏នៅតែដាំបាយឲ្យកូននៅតែកូនឈឺយកកូនទៅព្យាបាលនៅមន្ទីរពេទ្យពីព្រោះវាជាកាតព្វកិច្ចខឹងកូនកូនវាធ្វើខុសកូនវាមិនស្រាប់បង្គាប់ប៉ុន្តែសួរថាបំភ្លេចកាតព្វកិច្ចទេអត់ទេនេះហើយហៅថាកាតព្វកិច្ចទោះបីជាពួកយើងខឹងនឹងនរណាក៏ដោយក៏ពួកយើងមិនបោះបង់ជាតិចោលដែរព្រោះវាជាកាតព្វកិច្ចបើតាមដែលបងប្អូនខ្លាំងថាបែរមីដឹកនាំផ្ដាច់ការយើងមិនខ្វល់ទេឲ្យជាតិនឹងទៅណាទៅទៅអាហ្នឹងមកពីយើងខឹងតែខឹងអាហ្នឹងដែលយើងបាត់កាតព្វកិច្ចអញ្ចឹងក្នុងនាមជាអ្នកបំពេញកាតព្វកិច្ចពួកយើងគឺត្រូវតែដឹងថាខ្លួនឯងត្រូវមានមេត្តាករុណាឧបេក្ខាមុទិតាគឺយើងចេះអាណិតអាសូរយើងចេះជួយថែរក្សាការពារយើងចេះជួយឧបត្ថម្ភអ្នកដទៃយើងចេះនៅលក្ខមានលក្ខណៈអភិក្រិតអញ្ចឹងការដែលពួកយើងមានមេត្តាករណាមុទិតាឧបេក្ខាដើម្បីជួយសម្រេចបានកាតព្វកិច្ចរបស់ពួកយើងអញ្ចឹងនេះគឺជាកលុះទី1ថាបងប្អូនពិតជាចង់ជួយជាតិមាតុភូមិសូមរកឲ្យឃើញថាខ្លួនគឺមានកាតព្វកិច្ចមិនមែនអ្នកទាំងអស់គ្នាធ្វើពោះតែអ្នកទាំងអស់គ្នាអាណិតអាសូរទេអ្នកធ្វើពោះតែកាតព្វកិច្ចហើយក្នុងកាតព្វកិច្ចប្រកបជាមានការអាណិតអាសូរមេត្តាករណាមុទិតាឧបេក្ខា2បងប្អូនជំនួមភាសាផែនដីបានបំពេញកាតព្វកិច្ចផែនដីព្រះអាទិត្យបំពេញកាតព្វកិច្ចព្រះអាទិត្យខ្យល់ព្រះពាយគឺបានបំពេញកាតព្វកិច្ចរបស់ខ្យល់ហើយដូនតាខ្មែរបានបំពេញកាតព្វកិច្ចរបស់ដូនតាហើយយើងក៏ត្រូវបំពេញកាតព្វកិច្ចរបស់ពួកយើងពីព្រោះអីពីព្រោះយើងមិនអាចខ្វះដូនតាមកថែរក្សាខ្មែរបច្ចុប្បន្ននិងអនាគតទេដូនតាខ្មែរបានថែរក្សាអតីតកាលហើយពួកគាត់បានថែរក្សាអតីតកាលរបស់គាត់ហើយហើយអតីតកាលរបស់គាត់នោះគឺបានមានឥទ្ធិពលដល់បច្ចុប្បន្ននិងអនាគតអញ្ចឹងគាត់ធ្វើហើយគាត់ធ្វើអតីតកាលដើម្បីបន្សល់មកបច្ចុប្បន្នអនាគតយើងក៏ត្រូវតែបន្តថែរក្សានៅបច្ចុប្បន្នដើម្បីទុកធ្វើឲ្យទៅអនាគតហើយពេលដែលកូនចៅខ្មែរឆ្នាំ2100 2500ពួកគេនឹងមកនឹកឃើញពួកយើងដូចគ្នាថាដូនតាខ្មែរឆ្នាំ2023នេះគឺបានប្រឹងប្រែងអស់ហើយដើម្បីការពារបច្ចុប្បន្ននេះទុកឲ្យអនាគតរបស់ពួកគេពេលនោះពួកគេហៅបច្ចុប្បន្នឆ្នាំ2100ហើយពួកគេនឹងខិតខំប្រឹងប្រែងពុះពៀដើម្បីការពារជាតិទុកអនាគតដូចគ្នាដូច្នេះបងប្អូនកាតព្វកិច្ចពីព្រោះតែអតីតកាលបច្ចុប្បន្ននិងអនាគតគឺមានទំនាក់ទំនងនឹងគ្នាជាដរាបជាអចិន្ត្រៃយ៍
អញ្ចឹងបងប្អូនដែលខិតខំប្រឹងប្រែងជួយជ្រោមជ្រែងបងលីហួងតិចក៏ដោយច្រើនក៏ដោយបងកុំស្ទាក់ស្ទើរខំប្រឹងធ្វើកុំនៅតែខ្ញុំមានតិចពេកខ្ញុំអត់មានការងារខ្ញុំរវល់ណាស់អត់មានយកលេសអីទាំងអស់បងដាសៀងខ្ញុំឈឺច្រើនអត់ទេពួកយើងបំពេញកាតព្វកិច្ចតាមកម្លាំងតាមកាយវាចាចិត្តតាមលទ្ធភាពសមត្ថភាពដែលយើងមាននេះហើយគឺជាកាតព្វកិច្ចដែលយើងត្រូវបំពេញបើជន់រួមភាសារងចាំអ្នកមានកម្លាំងចៅអ្នកមានលុយចៅអ្នកទៅជាអុកញ៉ាអ្នកមានទ្រព្យសម្បត្តិបានអ្នកធ្វើនោះគឺអ្នកបោះបង់កាតព្វកិច្ចខ្លួនឯងចោលហើយលោកហ៊ុនសែនធ្វើដល់យុវរដ្ឋត្រីក៏គាត់មានកាតព្វកិច្ចដើម្បីការពារទឹកដីទៅអនាគតរដ្ឋមន្ត្រីក្រសួងការពារជាតិរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីនានាប្រធានសភាសមាជិកប្រធានរដ្ឋសភាប្រធានតុលាការគឺពួកគាត់សុទ្ធតែមានចំណែកដើម្បីការពារទឹកដីបច្ចុប្បន្នដល់អនាគតយើងទាំងអស់គ្នាក៏យ៉ាងដែរធំជួយតាមធំតូចជួយតាមតូចខ្លាំងខ្សោយជួយតាមលក្ខណៈលទ្ធភាពនិងសមត្ថភាពរបស់ខ្លួននេះគឺកលុះទី2បងប្អូនបើចង់ជួយជាតិគឺជួយឲ្យអស់លទ្ធភាពនិងសមត្ថភាពខ្លួនឯងដើម្បីពង្រឹងឲ្យខ្លួនឯងបច្ចុប្បន្ននេះគឺជាចំណែករបស់ជាតិចុងក្រោយការជួយជាតិនេះគឺជាកាតព្វកិច្ចដោយពួកយើងយល់ថាពួកយើងដែលខំប្រឹងរាល់ថ្ងៃនេះយល់ថាបើកាលណាយើងជាមនុស្សពេញវ័យមិនជួយជាតិទេយើងអត់មានគុណធម៌ទេយើងអត់មានគុណធម៌មនុស្សរស់នៅអត់មានគុណធម៌សំបីតែដូនតាខ្លួនឯងក៏មិនស្គាល់គឺសំបីតែដូនតាខ្លួនឯងក៏ក្បត់តើអ្នកទៅស្មោះត្រង់នឹងដូនតាបើសំបីតែប្រលឹងដូនតាក៏យើងមិនថែរក្សាទៅផងតើយើងស្មោះត្រង់នឹងដូនតាយើងស្មោះត្រង់នឹងប្រលឹងដូនតាយួនយើងស្មោះត្រង់នឹងប្រលឹងដូនតាចិនសៀមអាមេរិកបារាំងយើងស្មោះត្រង់នឹងដូនតាបើសំបីតែដូនតាខ្លួនឯងក៏យើងមិនស្មោះត្រង់ទៅផងហើយនៅពេលដែលយើងមិនស្មោះត្រង់នឹងដូនតាខ្លួនឯងយើងអត់បានស្មោះត្រង់នឹងខ្លួនឯងហើយក៏មិនស្មោះត្រង់ចំពោះកូនរបស់ខ្លួនចំពោះអនាគតជាតិរបស់ខ្លួនអញ្ចឹងការដែលបងប្អូនត្រូវតែបំពេញកាតព្វកិច្ចនេះវាមិនមែនចាំតែបងប្អូនមានបានបំពេញកាតព្វកិច្ចក្នុងនាមជាពលរដ្ឋដែលជួយជាតិទេការបំពេញកាតព្វកិច្ចនេះគឺជាការបង្កើតនឹងការធានាការពារគុណធម៌គុណធម៌គឺជាសកម្មភាពដែលកើតចេញពីកាយវាចារក្នុងចិត្តរបស់ពួកយើងដើម្បីសម្រេចផលរួមដើម្បីសម្រេចផលជាប្រយោជន៍ដល់ខ្មែរគ្រប់ជំនាន់អញ្ចឹងវាមិនមែនជាការហត់នឿយទេណាបងដាស្រៀងបងថ្នោតលីអង្គរពួកយើងកំពុងធ្វើពីព្រោះពួកយើងយល់ថាវាជាចំណែករបស់ជាតិយើងម្នាក់ជាចំណែករបស់ជាតិដែលយើងមិនត្រូវបោះបង់តោះសុភីយើងគិតថាចែកដំណេកជូនបងប្អូនជន់រួមភាសាបបិននឹងសិនចុះអំពីការចូលរួមការពារជាតិវាជាកាតព្វកិច្ចមិនមែនជាការត្រឹមតែអាណិតអសូរទេអាណិតអសូរជាចំណែករបស់កាតព្វកិច្ចទេមិនមែនត្រឹមតែមានមេត្តាករុណាមុទិតាទេប៉ុន្តែមេត្តាករុណាមុទិតាឧបេក្ខាគឺជាចំណែកនៃកាតព្វកិច្ចមិនមែនធ្វើពោះតែចូលតាមគ្នាទេធ្វើពោះតែយល់ថាការចូលរួមការពារនៅគុណធម៌ហើយនឹងបង្កើតគុណឲ្យទៅខ្មែរចំណងក្រោយវាជាកាតព្វកិច្ចកាតព្វកិច្ចនេះហើយដែលធ្វើឲ្យពួកយើងដើរទៅណាមកណាក៏មិនភ័យខ្លាចមិនតក់ស្លុតដូចម្សិលមិញពេលដែលមានបងម្នាក់មកហាមពួកយើងមិនឲ្យផ្សាយពួកយើងនៅតែផ្សាយផ្សាយរហូតដល់ចប់ហើយឲ្យគាត់មកម្ដងទៀតមិនឃើញគាត់មកណាចង់ឲ្យខ្ញុំសូមអនុញ្ញាតស្អីដីនេះដីខ្មែរពួកយើងផ្សាយពីច្បាប់ពួកយើងមិនកំពុងតែបង្ខំមនុស្សណាម្នាក់ឬក៏សម្លាប់មនុស្សណាម្នាក់ក៏កំពុងតែប្រព្រឹត្តឧក្រិដ្ឋកម្មឬក៏បាត់ឧក្រិដ្ឋណាមួយឯណាអត់ទេពួកយើងរត់តែមិនធ្វើកុំថាឡើយប្រឆាំងដល់កើតឧក្រិដ្ឋសូម្បីតែធ្វើតាមបែបរដ្ឋប្រវេណីក៏ពួកយើងមិនសាងកំហុសនឹងដែរព្រោះយើងបានយល់អំពីសារៈសំខាន់នៃការយកច្បាប់មកផ្សាយពួកយើងផ្សាយច្បាប់ព្រោះដឹងថាច្បាប់ទើបអាចជួយជាតិមាតុភូមិបានណាឥឡូវ
ឥឡូវពួកយើងចាប់ផ្ដើមបន្តបេសកកម្មបន្តទៀតសុភាតើតើអ្វីទៅនីតិក្រមរួមបងប្អូនជនរួមភាសាខ្ញុំសូមបើកឯកសារនៅក្នុងទូរស័ព្ទដៃពួកភ្លេចយកសៀវភៅមកបាត់ទៅហើយនៅផ្ទះនោះថ្ងៃនេះពួកយើងត្រូវបន្តនៅក្នុងការចែកចម្លែកនៅត្រង់ចំណុចនីតិក្រមរួមសៀវភៅភ្លេចយកមកហើយបាច់រមើទេនៅត្រង់ចំណុចនីតិក្រមរួមនៅទំព័រ190បងសុផាតយ៉ែននៅទំព័រ190នេះគឺដែលស្ថិតនៅក្នុងចំណុចទី3ទីចំណុចទី2បណ្ដៃចំណុចគោចាណាសភៅនៅក្នុងឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទាំងអស់គឺមាន4កិច្ចព្រមព្រៀងគឺមានកិច្ចព្រមព្រៀងចុងក្រោយមានកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជំនួសកម្ពុជាកិច្ចព្រមព្រៀងទាក់ទងនឹងអធិបតេយ្យភាពបូរណភាពឯករាជ្យឯកភាពជាតិខ្មែរនិងសេចក្តីសង្កាស្ដីពីការស្ដារនិងការកសាងកម្ពុជាឡើងវិញនៅត្រង់ចំណុចឧបសម្ព័ន្ធទី1ភារកិច្ចអាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាហៅកាត់ថាអ៊ុនតាក់ជំពូកកនីតិក្រមរួមចំណុចទី2កូ2យន្តការខាងក្រោមនេះនឹងត្រូវប្រើប្រាស់ដើម្បីដោះស្រាយបញ្ហាទាំងអស់ទាក់ទងទៅនឹងការអនុវត្តកិច្ចព្រមព្រៀងនេះដែលអាចកើតមានឡើងរវាងតំណាងពិសេសរបស់លោកអគ្គលេខាធិការនិងក្រុមប្រឹក្សាជាតិជាន់ខ្ពស់ SNC កូបើសិនជាសម្ដេចនរោត្តមសីហនុប្រធាន SNC តំណាងស្របច្បាប់នៃអធិបតេយ្យភាពកម្ពុជាមិនអាចសម្រេចបានក្នុងករណីណាមួយនោះសិទ្ធិនៃសេចក្តីសម្រេចរបស់សម្ដេចនឹងផ្ទេរនឹងផ្ទេរឲ្យនឹងផ្ទេរទៅឲ្យតំណាងពិសេសរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិតំណាងពិសេសនឹងធ្វើសេចក្តីសម្រេចក្រោយជាចុងក្រោយដោយយកចិត្តទុកដាក់គិតគូរទាំងស្រុងទៅដល់ទស្សនៈទាំងឡាយដែលបានសម្ដែងឡើងក្នុង SNC បងប្អូនជំនុំភាសាពាក្យថាកងសង្ស៊ីគឺជាកិច្ចព្រមព្រៀងរួមដែលកើតចេញអំពីភាគីដែលមានទំនាស់នឹងគ្នាហើយបានព្រមព្រៀងលើច្បាប់ណាមួយហ្នឹងគេហៅថាកងសង្ស៊ីអញ្ចឹងបើសិនជាភាគីនោះមិនមែនជាភាគីជំនួសនឹងទេគេមិនអាចហៅថាជាមានកងសង្ស៊ីទេលុះត្រាណាតែភាគីហ្នឹងគឺជាភាគីជំនួសនឹងគ្នាបន្តមកទៀតគឺបានព្រមព្រៀងគ្នានៅក្នុងកិច្ចព្រមព្រៀងមួយគឺហៅថាកងសង្ស៊ីអញ្ចឹងចំណុចគោវាជាលក្ខខណ្ឌមួយទៀតដែលជារបៀបនៃការធ្វើការងាររបស់អង្គការសហប្រជាជាតិជាមួយនឹង SNC ត្រង់ថាអីត្រង់ថាបើសិនបើ SNC មានចំណុចកងសង្ស៊ីគឺត្រូវរាយការណ៍ទៅដល់អ៊ុនតាក់ចំណុចខបើសិនបើ SNC គ្មានកងសង្ស៊ីទេគឺសម្ដេចនរោត្តមសីហនុដែលជាប្រធាន SNC គឺសម្របសម្រួលហើយនៅតែមិនមានកងសង្ស៊ីអញ្ចឹងប្រធាន SNC មានតួនាទីនៅក្នុងការរាយការណ៍ចងក្រងនៅ
មតិនានាដែលសមាជិក SNC បានសម្ដែងឡើងហើយវាស្របនឹងទិសដៅគោលដៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទើបរាយការណ៍ទៅដល់អ៊ុនតាក់ចំណុចលក្ខខណ្ឌទី3គឺអាចមានលក្ខណៈស្រដៀងគ្នាមកផ្លេតប៉ុន្តែអត់ស្រដៀងគ្នាទេត្រង់ថាអីប្រធាន SNC มันអាចសម្រេចបានមានន័យថាភិបណ្ដាភិគី SNC អត់មានកងសងស៊ីហើយប្រធាន SNC នេះគឺมันអាចសម្រេចសម្របសម្រួលมันអាចសម្រេចបានថាទៅរៀបការព័ត៌មានបែបណាខ្លះអញ្ចឹងការសម្រេចចិត្តជាចុងក្រោយគឺត្រូវផ្ទេទៅដល់អ៊ុនតាក់នៅក្នុងការជាអ្នកសម្រេចហើយត្រូវតែធានាថាសម្រេចគឺស្របជាមួយនឹងគោលដៅទិសដៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយអ្វីដែលពួកយើងបានបញ្ជាក់ដែលហើយថាហេតុអ្វីបានជាផ្ទេការសម្រេចចិត្តនឹងផ្ទេទៅឲ្យអ៊ុនតាក់ហើយពួកយើងបានទទួលឆើសុំទៅមួយមួយសភាដោយសារតែពួកយើងបានបញ្យល់បងប្អូនច្រើនប៉ុន្តែយើងអត់បានបញ្យល់ជាឃ្លាមួយមួយអញ្ចឹងខ្ញុំសូមអានហើយសូមបងប្អូនដែលបានស្ដាប់ដោយសុចិត្តពួកនេះប្រឹងបន្តិចណាព្រោះពិបាកណាស់អសរដែលកើតចេញពីញើសឈាមទឹកភ្នែកឆ្អឹងគោជាភ្នំហើយអសរទាំងអស់នេះគឺជាគេមរតកពីដូនតាខ្មែរធ្វើឲ្យខ្មែរក្តោបក្តាប់ជួបពវាសនាជាតិខ្លួនឯងវិញបានបងប្អូនអញ្ចឹងណាបងរៀងចាំងតិចណាបែរជាបែបនេះណាបែបនេះខ្ញុំមិនសូវចាំងខ្លាំងណាណាចុះពីឈោមកចុះឈោកន្លែងណែគួឈោអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនបងប្អូនជាគន្លឹះគោលគោលឆ្អឹងញើសឈាមទឹកភ្នែកដែលសោកនាដកម្មនានាដែលបានកើតឡើងក្នុងរយៈពេល400ឆ្នាំឥឡូវមកគោនឹងពូនទៅជាអសរអញ្ចឹងហើយគ្រាន់តែឯកសារនេះមួយធ្វើឲ្យជាតិខ្មែររស់វិញបងប្អូនមុននឹងខ្ញុំបកស្រាយសូមដាស់សតិស្មារតីសិនចាំឲ្យច្បាស់ថាអ្វីដែលពួកគេខិតខំប្រឹងប្រែងជីកកប់កិច្ចព្រមព្រៀងប៉ារី31ឆ្នាំនេះគឺពួកគេអស់លទ្ធភាពហើយក្នុងការជីកកប់ហើយក៏ពួកគេអស់សមត្ថភាពក្នុងការជីកកប់ទៅទៀតព្រោះក្រោយពីពួកខ្ញុំផ្សាយបាន2003ថ្ងៃ2004ថ្ងៃនេះគឺបានធ្វើឲ្យពួកយើងបានដឹងរត់ទៅច្បាស់ថាការដែលពួកគេខំប្រឹងជីកកប់របស់ពិតមួយគឺជីកកប់មិនបានជីកកប់មិនកើតគេខំប្រឹងជីកប៉ុន្តែវាកប់វាមិនបានដែលបងប្អូនជំនុំភាសាត្រូវចងចាំថាមានគេនិយាយថាហែងបានប្រប៉ុណ្្នឹងហើយហែងហែងចង់បានប្រមាណទៀតមកដល់ទីនេះមកដល់ត្បូងខ្ញុំគេនៅតែមានពាក្យអញ្ចឹងយកមកនិយាយដាក់ទៅជាយើងចង់បានប្រមាណទៀតហើយចម្លើយឆ្លើយថាអនុវត្តកិច្ចព្រមព្រៀងប៉ារីសនេះមិនទាន់បាន 20% ផងបានប្រប៉ុណ្្នឹងហើយចោះពួកយើងចង់បានប្រមាណទៀតថាយើងចង់បាន 20% បានប្រប៉ុណ្្នឹងបើយើងខំប្រឹងធ្វើឲ្យបាន 30% គឺប្រកាសជាបានល្អជាងហ្នឹងអញ្ចឹងពួកយើងចង់បានតាមកិច្ចព្រមព្រៀងប៉ារីសឲ្យបាន 10% ទៀតឲ្យបាន30ថ្ងៃក្រោយបាន30ហើយហើយចង់បានប្រហែលទៀតហើយចង់បាន40ហើយចោះដល់ពេលអនុវត្តកិច្ចព្រមព្រៀងប៉ារីស 40% ហើយចង់បានប្រហែលទៀតហើយចង់បានរហូតដល់ 100% អនុវត្តតាមកិច្ចព្រមព្រៀងប៉ារីសពេលហ្នឹងពួកខ្ញុំឈប់ចង់បានហើយភាសាពាក្យភាពឲ្យបងប្អូនពិចារណាសេវាដាច់ទៀតហើយណាសេវាដាច់យ៉ាងណាយ៉ាងណីទៅហើយបងក្វាន់ជីមបងក្វាន់ជីមបងសុភីរតនគិរីខ្ញុំសូមបញ្ជាក់តែមួយឃ្លាជូនទេឲ្យបងប្អូនមានសតិស្មារតីខ្ពស់កុំ twist ប្រហែស
ពួកយើងត្រូវចាំថាយើងធ្វើអីក៏ដោយមួយជីវិតយើងពេលដែលយើងកើតមកយើងរស់រស់ហើយនឹងដល់ថ្ងៃស្លាប់អញ្ចឹងអ្វីអ្វីទាំងអស់វាមានការចាប់ដើមវាមានកំឡុងពេលនៃការធ្វើដំណើរការវាហើយនឹងមានពេលបញ្ចប់របស់វាហើយចុះពួកយើងខំប្រឹងធ្វើកិច្ចពំរៀងប៉ារីហ្នឹងវាចាប់ដើមនឹងដើម្បីអីថាអ្នកដែលចាប់ដើមគឺញើសឈាមឆ្អឹងគោជាភ្នំនោះទៅភ្នែកសោកនិន្នាកម្មនឹងឯងដែលបង្កើតនឹងគឺជាការចាប់ដើម400ឆ្នាំដើម្បីបង្កើតបានអសរឥឡូវនេះបានអនុវត្តបាន10 20%អានឹងគឺជាដំណើរការតើវាមិនទាន់ចប់ដំណើរការដល់ទៅចប់ដំណើរការរហូតដល់អនុវត្តបាន 100% អានឹងចប់ដំណើរការចប់ដំណើរការបានន័យថាបេសកកម្មជីវិតរបស់ពួកយើងត្រូវបញ្ចប់ដែរហើយចឹងបញ្ចប់កិច្ចពំរៀងបារីឈប់អនុវត្តមែនថាអនុវត្តបាន 100% ហើយមិនក៏ឈប់អនុវត្តយើងធ្វើឲ្យកិច្ចពំរៀងបារីអនុវត្ត 100% ហើយបានន័យថាវានឹងអនុវត្តជារៀងរហូតហើយតែអនុវត្តជារៀងរហូតហើយពួកយើងអស់បេសកកម្មនឹងហើយចំពោះអស់កម្ពីនេះដល់ទៅពេលវាអនុវត្តតាមទៅធ្វើឲ្យជាតិខ្មែរវិលត្រឡប់មករោធាតដើមវិញទឹកដីខ្មែរវិលមករោធាតដើមគឺធាតដ៏អស្ចារ្យពូជសាសន៍ខ្មែរពលរដ្ឋមន្ត្រីមេដឹកនាំខ្មែរគឺសាមគ្គីគ្នាវិញឯកភាពជាតិវិញបូរណភាពទឹកដីក៏មានអធិបតេយ្យឯករាជ្យក៏មានសេដ្ឋកិច្ចសង្គមវប្បធម៌ខ្មែរក៏ត្រឡប់មកវិញហើយតែត្រឡប់មកវិញអានឹងមាននៅតែអសន្តិសុខហើយស្អីគេតែគ្រងនៅស្ថិរភាពទាំងអស់ហ្នឹងគឺកិច្ចព្រមព្រៀងប៉ារីអញ្ចឹងការអនុវត្តកិច្ចព្រមព្រៀងប៉ារីនេះគឺជាអាយុសង្ខាររបស់ពួកយើងណោះតោះបងទ្វីអ៊ូអញ្ចឹងបើសុចិត្តពួកលិទ្ធនហើយខ្ញុំសូមបន្តហើយណាអានចំណុចទី3សូមសុភាអានមួយឃ្លាត្រឹមមកអានមួយល្បះសុភាអានមួយល្បះហើយចាំយើងញែកជាមួយគ្នាណាញែកជាមួយគ្នានៅក្នុងចំណុចទី3ចំណុចទី2នៃចំណុចទី2គោលនេះឧបសម្ព័ន្ធទី1ភារកិច្ចរបស់អាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាអ៊ុនតាក់នៃឯកសារកិច្ចព្រមព្រៀងស្ដីពីដំណាក់ស្រាវជ្រាវនយោបាយរួមមួយនៃជំនួយកម្ពុជា23 ដុល្លារ 1991នៅក្នុងចំណុចទី2គោលយន្តការខាងក្រោមនេះនឹងត្រូវប្រើប្រាស់2 2 2យន្តការខាងក្រោមនេះនឹងត្រូវប្រើប្រាស់ដើម្បីដោះស្រាយបញ្ហាទាំងអស់ទាក់ទងនឹងការអនុវត្តកិច្ចព្រមព្រៀងនេះដែលអាចកើតមានឡើងរវាងតំណាងពិសេសរបស់លោកអគ្គលេខាធិការនិងក្រុមប្រឹក្សាជាតិជាន់ខ្ពស់ SNC គោបើសិនជាសម្ដេចនរោត្តមសីហនុប្រធាន SNC តំណាងស្របច្បាប់នៃអធិបតេយ្យភាពកម្ពុជាមិនអាចសម្រេចបានក្នុងករណីណាមួយនោះសិទ្ធិនៃសេចក្តីសម្រេចរបស់សម្ដេចនឹងផ្ទេរទៅឲ្យតំណាងពិសេសរបស់លោកអគ្គលេខាធិការបងប្អូនជួយឆ្លើយសុភាឆ្លើយបងចូលចាំស្ដាប់បងប្អូនជួយឆ្លើយជួយឆ្លើយមួយមួយណាសុចេពលីបាននៅបងតារាច័ន្ទចំនួនភាសាអើយអូជំរាបសួរឥឡូវនេះពួកខ្ញុំនៅឈោមពីមុខផ្ទះលោកតាហេងសំរិនដែលមានអ្នកខ្លះអួតថាតាហេងសំរិនហ្នឹងគឺទៅប្លន់ដីយួនទៅនៅដីយួនណាទៅនៅដីយួនណាគេថាអញ្ចឹងគេថាខ្មែរហើយឈរួមទាំងលោកតាហេងសំរិនផងទៅនៅដីយួនណាឥឡូវនេះពួកយើងនៅទីហ្នឹងឥឡូវបងប្អូនអត់ទាន់សុខចិត្តពួកលីទីអត់ទាន់បង្ហាញទេពលអញ្ចឹងទេនិយាយចោលណាបងដាស្រៀង
ក្នុងនេះគេសរសេរថាបើសិនជាសម្ដេចនរោត្តមសីហនុប្រធាន SNC តំណាងស្របច្បាប់នៃអធិបតេយ្យភាពកម្ពុជាมันអាចសម្រេចបានក្នុងករណីណាមួយនោះសិទ្ធិនៃសេចក្តីសម្រេចរបស់សម្ដេចនឹងផ្ទេរទៅឲ្យតំណាងពិសេសរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិណាបងរមាទូចបងសរួនអញ្ចឹងបើច្បាស់ហើយតោះសុភាបងមានសំណួរឲ្យបងប្អូនបានស្ដាប់ពួកខ្ញុំកំពុងតែធ្វើនេះគឺព្យាយាមបញ្យលបងប្អូនឲ្យស្គាល់ពាក្យមេពាក្យមេហើយចឹងបញ្យលពាក្យមេក្នុងនេះគេសរសេរថាប្រធាន SNC តំណាងស្របច្បាប់នៃអធិបតេយ្យភាពកម្ពុជាមិនអាចសម្រេចបានក្នុងករណីណាមួយនោះតើករណីណាមួយនោះសំដៅទៅលើករណីអ្វីខ្លះគិតសិនក្នុងនេះគេសរសេរថាបើសម្ដេចអ៊ុយសីហនុដែលជាតំណាងអធិបតេយ្យភាពឲ្យសុភាជួយពន្យល់អធិបតេយ្យភាពបន្តិចសិនតែបងប្អូនជួយឆ្លើយក្នុងនេះគេសរសេរថាដែលជាតំណាងស្របច្បាប់នៃអធិបតេយ្យភាពកម្ពុជាមិនអាចសម្រេចបានក្នុងករណីណាមួយនោះតើករណីណាមួយនោះសំដៅទៅលើករណីណាខ្លះព្រោះពាក្យថាណាមួយនោះគឺជាពាក្យពហុវាចៈណាណាមួយបងប្អូនមិនមែនមួយទេគឺណាមួយស្ដាប់ណាខ្ញុំនឹងពន្យល់វាជាករខ្មែរជូនបណ្ណៃសូមឲ្យបងប្អូនជួយឆ្លើយសំណួរសិនតើករណីណាមួយសំដៅទៅលើករណីណាខ្លះសុភាជួយពន្យល់អំពីតំណាងអធិបតេយ្យភាពបានន័យថាតំណាងស្របច្បាប់ឃ្លានេះតំណាងស្របច្បាប់នៃអធិបតេយ្យភាពកម្ពុជាតើឃ្លានោះមានន័យដូចម្ដេចក្នុងកិច្ចព្រមព្រៀងប៉ារីសកុំនិយាយន័យទូទៅណាក្នុងនេះគេសរសេរថាប្រអងសីហនុជាប្រធាន SNC ដែលប្រធាន SNC ហ្នឹងគឺតំណាងស្របច្បាប់នៃអធិបតេយ្យភាពពេលដែលនិយាយថាតំណាងស្របច្បាប់នៃអធិបតេយ្យភាពក្នុងកិច្ចព្រមព្រៀងប៉ារីសសំដៅទៅលើអ្វីចាប់តាន់ចាប់ជាប់ទេអញ្ជើញបាននិយាយអំពីតំណាងឲ្យអធិបតេយ្យភាពខ្មែរនៅបើតំណាងឲ្យអធិបតេយ្យភាពខ្មែរគឺបន័យថាសម្ដេចនរោត្តមសីហនុគឺជាប្រធាន SNC ពីព្រោះ SNC នឹងហើយទើបតំណាងអធិបតេយ្យភាពខ្មែរទើបតំណាងអធិបតេយ្យភាពខ្មែរហើយតំណាងឲ្យពលរដ្ឋខ្មែរទូទាំងប្រទេសពលរដ្ឋខ្មែរទាំងអស់ដែលនៅក្នុងចំណុចនេះគឺនៅទំព័រ183នៅទំព័រ183នៅត្រង់មាត្រាទី5បងប្អូនអញ្ចឹងនៅក្នុងមាត្រាទី5នេះនៅទំព័រ183នៅទូទាំងនៅក្នុងទូទាំងដំណាក់កាលអន្តរកាល SNC ជាតំណាងកម្ពុជានៅក្រៅប្រទេសហើយកាន់កាប់អាសនៈកម្ពុជានៅឯអង្គការសហប្រជាជាតិនៅអង្គការជំនាញទាំងឡាយរបស់អង្គការសហប្រជាជាតិនិងនៅក្នុងស្ថាប័នអន្តរជាតិនិងនៅក្នុងបណ្ដាសន្និសីទអន្តរជាតិផ្សេងផ្សេងទៀតដូច្នេះហើយគឺដែលយើងហៅថានេះហើយដែលយើងហៅថាគឺមាត្រាទី51ហើយនឹងបូកជាមួយនឹងមាត្រាទី31ទៀតពេលដែលនិយាយអំពីតំណាងអធិបតេយ្យភាពគឺនៅក្នុងទំព័រ183នៅក្នុង
ផ្នែកទី3ដែលផ្នែកទី3នេះគឺក្រមប្រឹក្សាជាតិជាន់ខ្ពស់នៅត្រង់មាត្រាទី3មួយទៀតក្រមប្រឹក្សាជាតិជាន់ខ្ពស់ចាប់ពីពេលនេះទៅហៅថា SNC ជាអង្គការស្របច្បាប់និងជាប្រភពនៃអំណាចតែមួយគត់ដែលតំណាងតម្កល់អធិបតេយ្យភាពឯករាជ្យនិងឯកភាពនៃកម្ពុជាក្នុងដំណាក់កាលអន្តរកាលអញ្ចឹងដែលនេះហើយដែលជាការបញ្ជាក់ថា SNC គឺមានតួនាទីកាតព្វកិច្ចថាទី1គឺជាអង្គការស្របច្បាប់ហើយទី2តើជាអង្គការស្របច្បាប់នឹងអីគឺតំណាងអធិបតេយ្យភាពឯករាជ្យហើយនឹង SNC គឺតំណាងឲ្យឯកភាពជាតិនៃកម្ពុជាក្នុងទូទាំងដំណាក់កាលអន្តរកាលហើយនៅពេលដែលគេនិយាយអំពីអធិបតេយ្យភាពឯករាជ្យនេះដែលខ្ញុំបានអានមាត្រាទី5មុនអានមាត្រាទី3នេះគឺគេបានបញ្ជាក់ថាអធិបតេយ្យភាពខ្មែរនៅ SNC គឺតំណាងឲ្យកម្ពុជានៅក្រៅប្រទេសបានន័យថានៅក្នុងដំណាក់កាលអន្តរកាលពេលដែលធ្វើកិច្ចការងារក្រៅប្រទេសគឺ SNC នឹងហើយជាអ្នករៀបចំជាអ្នកធ្វើជាអ្នកតំណាងណាខ្ញុំគិតថាប៉ុណ្្នឹងនៅត្រង់សំណួររឿងអ្វីទៅអធិបតេយ្យភាពឯករាជ្យហើយនឹងបងប្អូនអាចអានទាំងស្រុងខ្លួនឯងទៀតព្រោះពេលដែលនិយាយអំពី SNC មិនមែនតែពីចំណុចនឹងទេគឺអាននៅទំព័រ183ទាំងស្រុងដែលមានពីមាត្រា3រហូតដល់មាត្រា7ហើយណាបន្តទៀតចុះដោយបងប្អូនបានបន្តឆ្លើយមកកលៈទៀតដែរហើយពាក់ព័ន្ធជាមួយនឹងថាតើនៅក្នុងករណីបែបណាដែលប្រធាន SNC ត្រូវផ្ទេរការសម្រេចចិត្តជាចុងក្រោយឲ្យទៅតំណាងពិសេសរបស់អគ្គលេខាធិការតំណាងពិសេសអង្គការសហប្រជាជាតិនោះខ្ញុំជូនសង្ខេបមួយទៀតមិនមែនឲ្យសុភីអានហ្នឹងប៉ុន្តែអាចនឹងបងប្អូនខ្លះពេលដែលយើងស្រ័យវិញពេកអត់ទាន់ចាប់មនុស្សនឹងបានសុភីបងសុធានីបងប្អូនឃ្លាដែលសរសេរថាប្រអងសេនុគឺជាប្រធាន SNC ហើយប្រធាន SNC ឃ្លាបន្តគេសរសេរថាតំណាងតំកល់អធិបតេយ្យភាពរបស់កម្ពុជាហើយពាក្យតំណាងអធិបតេយ្យភាពកម្ពុជាមានន័យដូចម្ដេចមានន័យថាប្រអងសេនុមិនមែនស្ដេចមិនមែនព្រះមហាក្សត្រមានន័យថាប្រអងសេនុមិនមែនជាប្រធានហ៊ុនសែនពេជ្រមានន័យថាប្រអងសេនុគឺអត់អាចតំណាងចិននៅស្រុកខ្មែរអត់អាចតំណាងយួនឬក៏បារាំងអាមេរិកនៅស្រុកខ្មែរប្រអងគឺតំណាងខ្មែរហើយខ្មែរនោះប្រអងតំណាងឲ្យ4ភាគីធំធំដែល4ភាគីធំធំមានភាគីតូចតូចរបស់គេរៀងខ្លួនប៉ុន្តែតំណាងឲ្យ4ភាគីធំធំហើយពេលតំណាងឲ្យ4ភាគីធំធំមិនមែនតំណាងតាមអារម្មណ៍របស់ប្រអងសីហនុព្រះអង្គស្រឡាញ់លោកហ៊ុនសែនជាកូនធွာស្រឡាញ់ព្រះអង្គរានរិទ្ធជាកូនបង្កើតហើយមកដឹកនាំរដ្ឋស្រ័យអត់ទៀតព្រះអង្គគឺតំណាងឲ្យអធិបតេយ្យកម្ពុជាដោយយកតាមកិច្ចព្រមព្រៀងប៉ារីសម្ដងទៀតមកឃ្លាទេណាខ្ញុំអត់និយាយម្ដងទៀតលើកទី3ឥឡូវនិយាយលើកទី2ណាបងខងសិង្ហេង
បើបងប្អូនណាអត់សុខចិត្តពលិកទេស្ដាប់ពាក្យខ្ញុំមិនតាន់ទេស្ដាប់មិនតាន់ទេព្រោះចាប់គំនិតមិនជាប់វាចាប់ពាក្យខ្ញុំខ្ញុំនិយាយច្រើនហើយនិយាយលឿន clear ដែលសរសេរថាព្រះអង្គសេអនុជាប្រធាន SNP តំណាងអធិបតេយ្យភាពកម្ពុជាមានន័យថាព្រះអង្គគឺតំណាងឲ្យភាគីខ្មែរទាំង4ធំធំដែលមានភាគីសាធារណរដ្ឋប្រជាមានិតកម្ពុជាដឹកនាំដោយលោកហេងសំរិនហ៊ុនសែនជាស៊ីមភាគីកម្ពុជាប្រជាធិបតេយ្យដឹកនាំដោយលោកពលពតអៀងសេរីខៀវសុផនភាគីរណសិរ្សជាតិរំដោះពលរដ្ឋខ្មែរលោកកៅសុនសានដឹកនាំដោយលោកកៅសុនសាននិងភាគីរណសិរ្សរំដោះជាតិហ៊ុនសែនពេជ្រដឹកនាំដោយព្រះអង្គរានទាំង4ភាគីនេះគឺចំណុះឲ្យ SNC ចំណុះឲ្យបានន័យថានៅក្រោមការទួតពិនិត្យទួតត្រារបស់ SNC ដែលព្រះអង្គសេអនុគឺតំណាងឲ្យអធិបតេយ្យនេះគឺជាអធិបតេយ្យដែលស្របតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមិនមែនអធិបតេយ្យស្របតាមលោកហ៊ុនសែនឬក៏កូនធွာរបស់ព្រះអង្គសេអនុស្របតាមហ៊ុនសែនបែកកូនបង្កើតរបស់ព្រះអង្គសេអនុស្របតាមចិនយួននៃការនយោបាយព្រះអង្គឬក៏ស្របតាមគំនិតផ្សេងក្រៅពីកិច្ចព្រមព្រៀងប៉ារីសហើយនេះហើយហៅថាតំណាងអធិបតេយ្យភាពរបស់ខ្មែរអត់ធ្វើតាមអីទេប្រមូលលោកហ៊ុនសែននិងព្រះអង្គរ៉ានទៅបង្កើតរដ្ឋាភិបាលក្បាល2មិនមែនជាប្រធាន SNC ទេគឺព្រះអង្គប្រើមនោសញ្ចេតនាឬក៏ប្រើវិធីផ្សេងប្រឆាំងពីកិច្ចព្រមព្រៀងប៉ារីសព្រះអង្គបានដឹងថាក្រមខៀវសំផនពលពតអៀងសេរីកម្ពុជាប្រជាធិបតេយ្យដកខ្លួនចេញពី SNC ព្រះអង្គមិនអាចប្រើក្នុងនាមជាបិតាឬក៏ក្នុងនាមជាស្ដេចដើម្បីដោះស្រាយវិវាទទេព្រះអង្គត្រូវប្រើក្នុងនាមជាប្រធាន SNC ដើម្បីដោះស្រាយវិវាទប៉ុន្តែបើព្រះអង្គមិនធ្វើអញ្ចឹងទេឃើញក្រុមលោកខៀវសំផនដើរចេញហើយបែរទៅជាព្រះអង្គទៅចរចាបង្កើតរដ្ឋាភិបាលជាមួយលោកហ៊ុនសែនហើយឲ្យមានការបោះឆ្នោតបង្កើតការបោះឆ្នោតដោយទុកលោកខៀវសំផនចោលព្រះអង្គមិនធ្វើតាមកិច្ចព្រមព្រៀងប៉ារីសទេអញ្ចឹងព្រះអង្គអត់បានប្រើទួនាទី SNC ទេឲ្យច្បាស់ឧទាហរណ៍ហ្នឹងកុំឲ្យភ្លេចកុំឲ្យច្រឡំកុំឲ្យច្រឡំតែយើងអត់យល់ប្រវត្តិសាស្ត្រនេះខ្មែររាល់ថ្ងៃនេះកំពុងជួបគ្នារឿងការបោះឆ្នោតគណៈបកនយោបាយធំតូចកំឡោះកំមុំពោះម៉ាយនិងមេម៉ាយឈ្លោះគ្នារាល់តែអាណត្តិកាន់សម្លាប់គ្នាផ្ដួលគ្នាជេរបញ្ចោលគ្នាបៃប្រហារគ្នាចោទប្រកាន់គ្នាគ្មានសិលធម៌សោះធ្វើដល់គណៈបកនយោបាយចង់ដឹកនាំគេប៉ុន្តែបែរទៅជាជេរបញ្ចោលគ្មានសិលធម៌សោះបីសាច់នៅតែជាបីសាច់អ្នកឯងខំប្រងលាក់ខ្មែរដោយពួកយើងថាអ្នកឯងគឺជាទេវតាជាព្រះព្រំជាព្រះអិនជាព្រះអេសូជាព្រះវិស្ណុជាអ្នកបង្កើតលោកជាអ្នកជួយសង្គ្រោះលោកអ្នកអះអាងទៅតែសម្ដីរបស់អ្នកជាប្រជាគ្នាសកម្មភាពរបស់អ្នកគឺដួលគ្នាទៅវិញទៅមកចិត្តគំនិតអ្នកអ្នកអាចលាក់បានតែកាយនិងវាចារបស់អ្នកលាក់យើងមិនបានតែទោះបីជាអ្នកលាក់ចិត្តក៏ដោយប៉ុន្តែគ្រាន់តែយើងឃើញសកម្មភាពរបស់អ្នកស្ដាប់ឮសូរវាចារបស់អ្នកក៏ពួកយើងបានដឹងថាអ្វីដែលពួកគេធ្វើគឺពួកគេមានចិត្តអីហើយលោកអ៊ំបានអរណាស់បងដាស្រាំងខ្ញុំសូមបញ្ជាក់ឡើងវិញពេលដែលឃ្លានេះសរសេរក្នុងចំណុចគោគឺព្រះអង្គសេអនុត្រូវតែធ្វើក្នុងនាមជាព្រះអង្គជាប្រធាន SNC មិនមែនធ្វើក្នុងនាមជាបិតាទេ
ព្រះអង្គមិនអាចយកមនោសញ្ចេតនាមកដោះស្រាយវិបត្តិជាតិទេកុំថាឡើយយកទៅដោះស្រាយវិបត្តិជាតិបងប្អូនណាអ្នកលោកអ៊ំវ៉ាន់អនបងដាក់ទៀងប្រើមនោសញ្ចេតនាដោះស្រាយបញ្ហាខ្លួនឯងលោមើលហ្នឹងមិនចាំបាច់ដល់ដោះស្រាយជាតិទេឧទាហរណ៍បងដាក់ទៀងបងស្រីខ្លួនឯងធ្វើខុសប្រមាណក៏នៅអើបងស្រីអញបងស្រីអញបងស្រីអញបើគេវិញអ្នកចិត្តខាងវិញធ្វើខុសគឺយើងស្រែកជំទាវយកតែម្ដងស្ដីបន្ទោសគេជាបញ្ចោគេយកតែម្ដងលំអៀងលំអៀងហើយគ្មានចិត្តមេត្តាករណាមួយទីដាក់ឧបខាទេលំអៀងហើយលំអៀងហើយស្រឡាញ់កូនអត់ស្មើគ្នាបងជ័យសុភីស្រឡាញ់កូនស្រីជាងកូនប្រុសកូនស្រីធ្វើអីបន្តិចអូនិយាយពីលួងលោមណាកូនប្រុសវិញមិនសូវទេចាំមើលវាធំឡើងវាច្នៃគ្នាវាថាម៉ែឯងមើលតែម្អូនទេអត់មើលខ្ញុំទេហើយបើម្អូនវិញគេបានតែម៉ែជួយការពារចឹងហើយគឺអញចង់ធ្វើអីក៏តាមចិត្តអញដែរអាបងឯងធ្វើអីក៏ទេណាពេលដែលស្រឡាញ់កូនមិនស្មើគ្មានចិត្តមេត្តាករណាមួយទេតាឧបេក្ខាទេតែអត់ហើយទៅហើយណានេះគ្រាន់តែរឿងគ្រួសាររឿងខ្លួនឯងផងចោះរឿងជាតិព្រះអង្គតែនោះមានច្បាប់ហើយតាច្បាប់ចែងថាឲ្យព្រះអង្គប្រើតួនាទីប្រើតួនាទីព្រះអង្គគឺជាប្រធានអេសិនស៊ីតែព្រះអង្គទៅបបួលគ្នាបង្កើតរដ្ឋាភិបាលក្បាលទីបបួលគ្នាទៅបង្កើតរដ្ឋធម្មនុញ្ញដែលมันបានសរសេរតាមកិច្ចព្រមព្រៀងប៉ារីសយ៉ាងត្រង់នោះហើយគឺជារឿងដែលក្នុងឯកសារនេះគេសរសេរបញ្ជាក់នេះតិចមកថាខ្ញុំកំពុងតែឌៀមតាមជាប្រមាថព្រះមហាក្សត្រអត់ទេអត់មានទេពេលនោះព្រះអង្គមិនព្រះមហាក្សត្រទៅទៀតខ្ញុំកំពុងនិយាយតាមកិច្ចព្រមព្រៀងប៉ារីសជាការពិតមិនមែនការពិតស្រោអ្នកថាឯណាឯកសារកិច្ចព្រមព្រៀងប៉ារីសអ្នកសរសេរខ្ញុំបង្ហាញម្ដងទៀតស្ដាប់ឲ្យតន់ណាបងសន្តានខេអេណាទេថាខ្ញុំកំពុងឌៀមតាមខ្មេះរបស់អ្វីដែលជាកំហុសរបស់ព្រះអង្គកាលឆ្នាំ91 93ក៏ថាទៅខ្ញុំមិនបានបដិសេធរឿងអញ្ចឹងអញ្ចឹងឯណាព្រោះធម្មតានិយាយការពុតទៅត្រូវប៉ះពាល់ហើយមិនដែលអត់ទេប៉ះពាល់ទេបងប្អូនអើយនេះឥឡូវមើលគេសរសេរនេះក្នុងភារកិច្ចរបស់អាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាហៅកាត់អូនតាហ្នឹងចំណុចទី2កទី2កូនេះកូណាបើសិនជាសម្ដេចនរោត្តមសីហនុមិនមែនព្រះមហាក្សត្រណាសម្ដេចតើមើលផងគុំថាខ្ញុំថាងអ្នកឯងជាថាស្ដេចជាស្ដេចព្រមដាណានៅពេលនោះមានស្ដេចគេថាអត់ទេមើលផងគេថាសម្ដេចមិនមែនព្រះមហាក្សត្រទេបើសិនជាព្រះមហាក្សត្រអត់អញ្ចឹងផងគេថាបើសិនជាសម្ដេចនរោត្តមសីហនុប្រធានអេសអិនស៊ីតំណាងស្របច្បាប់នៃអធិបតេយ្យភាពកម្ពុជាមែនទេតំណាងអធិបតេយ្យភាពហើយបន្ទាប់មកសុភីបានបង្ហាញជូនបងប្អូនហើយតំណាងអធិបតេយ្យភាពមើលទំព័រ183ដែលទំព័រ183នេះគឺបានបង្ហាញយ៉ាងច្បាស់អំពីអ្វីហៅថាអធិបតេយ្យគឺក្រមប្រឹក្សាជាតិជាន់ខ្ពស់មាត្រាទី3ក្រមប្រឹក្សាជាតិជាន់ខ្ពស់ចាប់ពីពេលនេះតទៅហៅកាត់ថា SNC ជាអង្គការស្របច្បាប់និងជាប្រភពនៃអំណាចតែមួយគត់ដែលតំណាងតម្កល់អធិបតេយ្យភាពឯករាជ្យនិងឯកភាពជាតិនៃកម្ពុជាក្នុងទូទាំងដំណាក់កាលអន្តរជាតិឃើញទេអញ្ចឹងមិនមែនព្រះអង្គទេមិនមែនព្រះអង្គជាមនុស្សអភិក្រទេបងសុធានីមិនមែនព្រះអង្គតែនោះជាបុគ្គលអភិក្រទេប៉ុន្តែព្រះអង្គត្រូវតែធ្វើជាប្រធាន SNC ហើយធ្វើតាមកិច្ចព្រមព្រៀងប៉ារីសទើបក្លាយទៅជាតួនាទីអភិក្រតតស្រួតួណូសៀនីតូសៀទីតួនាទីអភិក្រតបញ្ជាក់ណាបើព្រះអង្គដើរប្រះចាកពីតួនាទីបានព្រះអង្គមិនមែនជាប្រធាន SNC ទៀតឡើយឈប់ហៅទៅកុំចេះតែហៅវាមកកោអីនយោបាយរដ្ឋមន្ត្រីនយោបាយរដ្ឋមន្ត្រីគាត់នយោបាយរដ្ឋមន្ត្រីគាត់ត្រូវដឹកនាំគណៈរដ្ឋមន្ត្រី
ប៉ុន្តែពេលដែលគាត់ដឹកចៅគាត់ដើរលេងមិនមែននាយករដ្ឋមន្ត្រីដឹកចៅគាត់ដើរលេងទេលោកហ៊ុនសែនដឹកចៅដើរលេងលោកហ៊ុនសែនហាត់ប្រាណមិនមែននាយករដ្ឋមន្ត្រីហាត់ប្រាណទេតួនាទីគឺតួនាទីរឿងបុគ្គលគឺជារឿងបុគ្គលលោកហ៊ុនសែនពិសាបាយមិនមែននាយករដ្ឋមន្ត្រីពិសាបាយទេយើងឈប់ឲ្យតួនាទីមកចេះប្រើតែប្រទេសចម្ដាស់អញ្ចឹងទៅលោកហ៊ុនសែនបង្ហោះនៅក្នុងទំព័រ Facebook របស់ខ្លួនមិនមែននាយករដ្ឋមន្ត្រីបង្ហោះទេបើគាត់ប្រើតួនាទីគឺតួនាទីរបស់គាត់មិនមែនតួនាទីដាក់បង្ហោះ Facebook ទេតួនាទីរបស់គាត់ដឹកនាំប្រទេសហ៎តួនាទីអត់ចេះបង្ហោះ Facebook ទេឈប់និយាយឈប់សរសេរតាមអញ្ចឹងយើងធ្វើឲ្យអាសរខ្មាស់អាលីអាលុតអស់ហើយបងធរោហ៎បងឃើញហងធ្វើអាសរជាតិខ្មាស់អាលីអាលុតអស់ហើយបើយ៉ាងហ្នឹងដំណែងមិនចេះបង្ហោះ Facebook ទេចង្វាយខេតធ្វើដំណើរចង្វាយខេតអត់ចេះធ្វើដំណើរទេគឺបកគលធ្វើដំណើរតួនាទីក៏យ៉ាងដែរបើអ្នកធ្វើតាមតួនាទីតួនាទីស្អីគេបើអង្គសេនុក្នុងនេះគឺដំណើរអត្តតៃដំណើរអត្តតៃគឺបានតែមិនគឺបានតែដំណើរឲ្យខ្វាយទាំងអស់ដំណើរឲ្យខ្វាយទាំងអស់គឺធ្វើតាមណាទៅផៅដំណើរឲ្យខ្វាយទាំងអស់គឺធ្វើតាមកិច្ចព្រមព្រៀងប៉ារីសនេះឲ្យច្បាស់ទាំងអស់គ្នាណាអញ្ចឹងពាក្យថាអធិបតេយ្យតំណាងអធិបតេយ្យគឺព្រះអង្គដោះស្រាយវិវាទអីក៏ដោយត្រូវតែធ្វើតាមតួនាទីរបស់ព្រះអង្គក្នុងនាមជាប្រធានអេសអេនស៊ីមិនមែនក្នុងនាមជាអូវទេមិនមែនក្នុងនាមជាប្រធានហ៊ុនសែនបាច់ទេមិនមែនក្នុងនាមជាអាយ៉ងបរទេសឡើយអត់ទេព្រះអង្គគឺត្រូវតែធ្វើតាមតំណែងរបស់ព្រះអង្គគឺប្រធានអេសអេនស៊ីទេរៀនទៅនៅបងតារាច័ន្ទខ្ញុំគ្មានអីជូនបងប្អូនទេក្រៅឲ្យបងប្អូនក្រៅអំពីចែករំលែកឲ្យបងប្អូនយល់អំពីពាក្យខ្មែរកុំចេះតែប្រើតំណែងមិនចេះនិយាយទេតំណែងមិនចេះនិយាយទេតំណែងគឺជាតួនាទីហើយតួនាទីមានការទទួលខុសត្រូវហើយការទទួលខុសត្រូវនោះគឺនាយកអត់ត្រីมันអាចទៅឈឺទេមិនយល់អត់ត្រីអត់ចេះឈឺទេតំណែងឯណាចេះឈឺម៉ែអាចតែណហើយលោកហ៊ុនសែនឈឺទៅព្យាបាលនៅសង្ហបុរីអានឹងលោកហ៊ុនសែនឈឺមិនមែននាយកអត់ត្រីឈឺទេហេតុអីបានចឹងពេលដែលនាយកអត់ត្រីអវត្តមានគឺឧបនាយកអត់ត្រីឡើងមកជំនួសគាត់ឃើញណាឃើញគាត់ចេះឈឺទេអាតំណែងហ្នឹងពេលដែលម្នាក់មួយរវល់ម្នាក់មួយទៀតគឺឡើងមកជុំនោះបើឈឺជំនួសគ្នាបានទេណាបងតាសៀងលោកហ៊ុនលោកយុអត់ត្រីឈឺយុអត់ត្រីឈឺមានណាគេជំនួសកើតយុអត់ណាណាជំនួសកើតទេវាអត់កើតទេវាមិនដែរណាអ្នកយុអត់ត្រីឈឺហើយមានអ្នកជំនួសជំងឺវាជំនួសគ្នាបានទេកុំថាឡើយដល់អ្នកដែលនៅឆ្ងាយពីគ្នាមួយយុអត់ត្រីមួយឧបយុអត់ត្រីសូម្បីតែម៉ែយើងឈឺយើងឈឺជំនួសម៉ែបានផងបង្កើតរឿងផងម៉ែបង្កើតឲ្យបង្កើតយើងណាទ្វីអ្នកបង្កើតយើងពេលគាត់ឈឺក៏យើងមិនអាចជំនួសឈឺគាត់បានទេផងនេះសាច់បង្កើតទំរាំអាយុរដ្ឋប្រៃហើយឧបយុរដ្ឋប្រៃសាច់អត់បង្កើតទេផងប៉ុន្តែរឿងនេះសំខាន់តួនាទីអត់តែឈឺតួនាទីអត់តែឈឺទេកុំច្រឡំអាហ្នឹងយល់ហើយរឿងបុគ្គលគឺរឿងបុគ្គលរឿងច្បាប់គឺរឿងច្បាប់ត្រូវហើយបងសារាកងគូបងផ្លុងកំហួរតោះឥឡូវស្រាយរឿងព្រះអង្គសេអនុគឺជាប្រធានអេសអេនស៊ីគឺតំណាងអធិបតេយ្យភាពកម្ពុជាឲ្យច្បាស់ទាំងអស់គ្នាមិនមែនព្រះអង្គតំណាងឲ្យព្រះបិតារបស់ព្រះអង្គរានរត់ទៅនោះហើយនឹងជាឪពុកធម៌របស់លោកហ៊ុនសែនមិនទេអានឹងជារឿងផ្ទាល់ខ្លួនរបស់ព្រះអង្គទេចរចាជាមួយលោកហ៊ុនសែនជាមួយនឹងព្រះអង្គរានរត់ដើម្បីបង្កើតរដ្ឋាភិបាលពីអានឹងជារឿងបកគលទេឈប់យករឿងបកគលនឹងយកមកធ្វើទៅជារឿងជាតិអញ្ចឹងហើយបានជាយើងយល់ច្រឡំយើងនៅតែច្រឡំរហូតដល់ឥឡូវអញ្ចឹងណាបងធូរ៉ូបបពូទីណៃកាយើងយល់ច្រឡំថាឥឡូវនេះបើកបកគលពីរអ្នកត្រូវគ្នាធ្វើឲ្យជាតិរស់ឃើញនៅបកគណៈបកពីរអាលីចូលគ្នាទៅជាជាតិរស់វាទៅជាអញ្ចឹងយើងនៅតែបន្តយល់ច្រឡំច្បាប់ទើបធ្វើឲ្យជាតិរស់មិនដែលបកគលទេសន្តិភាពកើតឡើងពីច្បាប់មិនមែនសន្តិភាពកើតឡើងពីបកគលទេ
បើបុគ្គលអាចធ្វើឲ្យសន្តិភាពចប់បុគ្គលនឹងគឺសន្តិភាពលែងមានបុគ្គលនឹងមានប្រពន្ធ5 6ឬក៏ប្តី2 3ម៉េចសន្តិភាពមានប្តីមានប្រពន្ធមានថាហើយវាមិនក៏ទៅអញ្ចឹងតសុភាពួកយើងសំអង្គតិចដែរ5នាទីប៉ុន្តែសុភាអាចជួយចាត់សំណួរដែលបងសួរឲ្យបងប្អូនឆ្លើយអមិញនេះចាប់ជាប់ដែរតិចសំណួរនៅក្នុងនេះសំណួរនឹងតាមពិតគឺតាមពិតយើងបកស្រាយនៅជុំវិញនឹងទេតែបងប្អូនចាប់មិនជាប់អត់ដឹងថាខ្ញុំកំពុងសួរទេក្នុងនេះគេថាបើសិនជាសម្ដេចរមសីហនុប្រធាន SNT តំណាងស្រតបាប់នៃអធិបតេយ្យភាពកម្ពុជាมันអាចសម្ដេចបានក្នុងករណីណាមួយនោះសិទ្ធិនៃសេចក្តីសម្រេចចិត្តសិទ្ធិនៃសេចក្តីសម្រេចរបស់សម្ដេចនឹងផ្ទេរទៅឲ្យតំណាងពិសេសរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិសំណួរនេះយ៉ាងពាក្យមេហ្នឹងពាក្យកដាលគេណាពាក្យអភិជាក្រិតនៅក្នុងមកកលបាស់ហ្នឹងគឺការដែលมันអាចសម្រេចបានក្នុងករណីណាមួយនោះតើករណីណាមួយនោះសំដៅទៅលើករណីណាខ្លះសូមជួយខ្ញុំសូមឆ្លើយមួយចំណុចជាការយល់តខ្លួនថានៅក្នុងករណីណាមួយនោះគឺសំដៅទៅដល់ករណីនៅក្នុងចំណុចខដែលបានលើកឡើងនៅក្នុងចំណុចខគេថាប្រសិនបើសមាជិក SNC มันមានកងសង្ស៊ីទេហើយប្រធាន SNC ត្រូវតែចូលរួមនៅក្នុងការសម្របសម្រួលហើយបើសម្របសម្រួលបានឬក៏មិនបានក៏ត្រូវតែរាយការណ៍នៅក្នុងការដែលត្រូវបង្ហាញមតិទាំងអស់ដែលសមាជិក SNC បានលើកឡើងដែលត្រូវតែធានាស្របតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងករណីណាមួយនោះមានន័យថាបើអ្វីដែលសមាជិក SNC បានសម្ដែងឡើងហើយហើយប្រធាន SNC មិនអាចសម្រេចថាមិនដឹងជាត្រូវរាយការបែបណាទៅដល់ SNC ទៅដល់អង្គការសហប្រជាជាតិអញ្ចឹងសិទ្ធិនេះគឺផ្ទេរជូនទៅដល់អង្គការសហប្រជាជាតិនៅក្នុងការធានាសម្រេចប្រសិនបើសមាជិក SNC មិនមានកងសង្ឃីត្រូវចូលរួមក្នុងរង្វាន់ណាស់ខ្ញុំសូមមើលសុភីអាចជួយអានកំណត់បងប្អូនសិនណាសំណួរជួរថាក្នុងករណីណាមួយនោះតើបងមានពិសេសរដ្ឋណានឹងឲ្យបានជាពួកយើងខំប្រឹងណាបងបងតាសៀងប្រធាននេះតដីនៅវ៉ាងសឡោគាត់ហត់ខ្លាំងគាត់មាននឹងគាត់ចន់យល់បងតាសៀងសរសេរពីអីទេតំណែងគឺច្បាប់ណាឥឡូវសំណួរនេះឲ្យបងប្អូនចាប់មិនទាន់ជាប់ដែរទេដឹងបងសម្រិតសំណួរសួរថាតំណាងស្របច្បាប់នៃអធិបតេយ្យភាពកម្ពុជាมันអាចសម្រេចបានក្នុងករណីណាមួយនោះតើករណីណាមួយនោះសំដៅទៅលើករណីអ្វីខ្លះគួរពាក្យថាណាមួយបងប្អូនគឺថាឥឡូវយើងមានសភើ5ក្បាលមាន5ក្បាលគឺយើងសួរថាមួយណាឬក៏ណាមួយដែលអ្នកចង់បានពាក្យណាមួយនេះឃើញតែមួយប៉ុន្តែមិនមែនបកមកថាមួយទេពាក្យខ្មែរមានពាក្យពហុវចនៈមួយចំនួនបងប្អូនជួយឆ្លើយសំណួរនោះណាថាតើណាមួយទៅលើករណីណាខ្លះបងប្អូនឆ្លើយដើម្បីខ្ញុំរងចាំចម្លើយបងប្អូនមុននឹងខ្ញុំសង្ខេបជូនតែខ្ញុំសូមបញ្យល់ពាក្យណាមួយជាវាចកខ្មែរពាក្យខ្មែរគេហៅថាពាក្យពហុវចនៈហ្នឹងគឺពាក្យអញ្ចេះពាក្យនីមួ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 យមួយណាណាខ្លះណាមួយសិតតែជាពាក្យពហុវចនៈពាក្យនឹងដាក់នៅកន្លែងណាក៏ពុះវចនៈដែរក្រមជាពាក្យពុះវចនៈចាប់ពីពីឡើងទៅថាក្រមគ្រួសារហ្នឹងបើអត់មានចាប់មនុស្សចាប់ពីពីណាអង្គទៅអត់ហៅគ្រួសារកើតទេសង្គមបើអត់មនុស្សចាប់ពីពីអ្នកឡើងទៅចងក្រងនេះអត់ហៅសង្គមទេ
ពាក្យហ្នឹងហៅថាពាក្យពហុវាចៈណាឥឡូវនេះណាមួយនេះគឺបានន័យថាវាប្រកាសមាន2 3ឡើងទៅហើយហើយសុភីទៅបង្ហាញមួយចឹងអត់ត្រង់ត្រូវទេបងឃើញហងករណីណាមួយនោះគឺការមានកងសង្ស៊ីក៏ឬក៏មិនមានកងសង្ស៊ីក៏ត្រូវប្រគល់ភារកិច្ចទៅឲ្យតំណាងពិសេសអង្គការសហប្រជាជាតិបងឃើញហងគឺសរសេរត្រូវហើយគាត់ណៃចាត់គំនិតឲ្យជាប់គឺនិយាយខ្លីបំផុតហើយត្រូវទៀតណាមួយគឺមានច្រើនតែឲ្យជ្រើសយើងទៅតែមួយណាអញ្ចឹងសុភាចាប់គំនិតបានទៅពាក្យបងឃៀងហុងសរសេរទៅទាំងអស់ប៉ុន្តែបើចាប់គំនិតបានមិនចាំបាច់សរសេរវិញសរសេរតែខ្លីបងមានពិសេសរណៈករណីណាមួយនោះគឺសំដៅទៅលើវិស័យទាំង6រំលឹកនៅក្នុងឃ្លាដែលពួកយើងកំពុងបកស្រាយនេះគឺនៅក្នុងចំណុចគោចំណុចគោគឺស្គីសរសេរបានន័យថាវាមានកមានខហើយវាចូលដល់ចំណុចគោហើយគោហ្នឹងគឺសរសេរថាបើក្នុងករណីដែលប្រធាន SNC មិនអាចមានសមត្ថភាពគ្មានលទ្ធភាពសមត្ថភាពគឺចំណេះដឹងជំនាញព្រះអង្គលែងមានបទសោតហើយដោះស្រាយលែងចេញហើយព្រះអង្គអស់លលាក្បាលព្រះអង្គគិតលែងចេញហើយលទ្ធភាពគឺយុទ្ធសាស្ត្រនានាដែលព្រះអង្គរៀបចំវាអត់ដើរទៅទៀតក្នុងនាមជាប្រធាន SNC អញ្ចឹងបើក្នុងករណីដែលព្រះអង្គគ្មានលទ្ធភាពគ្មានសមត្ថភាពដែលមិនអាចធ្វើការសម្រេចចិត្តទឹកសម្រេចចិត្តរបស់ព្រះអង្គត្រូវផ្ទេរទៅឲ្យអន្តៈទៅផ្ទេរទៅឲ្យអ្នកតំណាងផ្សេងអង្គការសាធារណៈបានបញ្យលរឿងថាហេតុអីបីបានផ្ទេរថាហេតុអីបានផ្ទេរតែឥឡូវនេះបញ្យលតែក្នុងករណីណាខ្លះក្នុងនេះគេនិយាយថាក្នុងករណីណាមួយដែលព្រះអង្គបរាជ័យនៅក្នុងការស្រាវតើករណីណាមួយនោះតើសម្ដៅទៅលើករណីណាបងពូទីណាឯកាករណីណាមួយសម្ដៅទៅលើ SNC បែកបាក់មិនមានកងសង្ស៊ីអីជាដើមណាចុះបងបញ្យលអាចតូចបំផុតទេអាចបញ្យលអាចធំចង្កោមទេសុភានឹកឃើញហ្នឹងពេលបងបង្ហើបបងហ្នឹងនៅតែនឹកមកឃើញទៀតចុះបើបាត់ភាគីណាមួយទេបងថាវាអ៊ូទៅឯណាអញ្ចេះបងប្អូនខ្ញុំបញ្ជាក់ឡើងវិញគឺចំណុចគោចំណុចគោតែគេសរសេរគឺនៅចំណុចគោហើយចំណុចគោនេះគេសរសេរថាប្រធាន SNC តំណាងអធិបតេយ្យរបស់កម្ពុជាបើកាលណាប្រធាន SNC នេះគ្មានលទ្ធភាពគ្មានសមត្ថភាពក្នុងការសម្រេចចិត្តទេអស់ហើយក្នុងករណីណាមួយនោះដែលមិនអាចសម្រេចបានករណីណាមួយណាអត់ទាន់ទេបងធូរ៉ូប៊ុនរងបងយកចំណុចទូចមួយមកទេក្នុងករណីភាគីខ្មែរទាំង4មិនយល់សោះគ្នាបងដាក់សៀងគឺបងក៏ទៅសេះអាទូចមកដែរអញ្ជើញលោកពូសផសូលេងនេះចាំអាននៅគំនិតរបស់លោកពូសផសូខ្ញុំសូមអានឡើងវិញបងប្អូនបើសិនជាសម្ដេចនរោត្តមសីហនុប្រធាន SNC តំណាងស្របច្បាប់នៃអធិបតេយ្យកម្ពុជាមិនអាចសម្រេចបានក្នុងករណីណាមួយនោះពីពួកពាក្យនេះនោះហ្នឹងវាប្រកាសគេនិយាយម្ដងហើយនៅសល់ពេល1នាទីក្នុងការចូលរងចាំបងប្អូនជំនួយភាសាព្រោះលើស3នាទីដែរហើយបងប្អូនករណីណាមួយនោះករណីគឺករណីកនិងករណីខពីរហ្នឹងណាមួយនោះក្នុងចំណោម2ហ្នឹង
ករណីណាមួយនោះគឺករណីកនិងខខាងលើយូរគូសរង្វង់នឹងហើយទាញតរកគូសរង្វង់ហើយទាញតរខទៅណាបងណាទូចចាប់ឲ្យជាប់សិនណាបងណាទូចក្នុងហើយដល់ពេលបកស្រាយហ្នឹងបងប្អូននិយាយថារឿងមានកងសង់ទីគ្មានកងសង់ទីរឿងស្អីស្អីស្អីអាហ្នឹងវាស្មុគស្មាញហ្នឹងពួកយើងពន្យល់10ថ្ងៃ20ថ្ងៃទៅហើយអាហ្នឹងគឺពន្យល់ហើយបើមានកងសង់ទីត្រូវធ្វើអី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 បើគ្មានកងសង់ទីត្រូវធ្វើអីអីអីហើយអាមានកងសង់ទីនោះវាចាស់បើមានកងសង់ទីវាអត់ស្របតាមកិច្ចព្រមព្រៀងប៉ារីសត្រូវធ្វើអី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 ឃើញទេហើយចាស់បើគ្មានកងសង់ទីហើយវាស្របតាមកិច្ចព្រមព្រៀងប៉ារីសត្រូវធ្វើអីចាស់បើគ្មានកងសង់ទីហើយប៉ុន្តែស្របតាមកិច្ចព្រមព្រៀងប៉ារីសឬក៏មិនស្របតាមកិច្ចព្រមព្រៀងប៉ារីសត្រូវធ្វើអីអានឹងគឺពញ្ញុលលំអត់ហើយលពូចាក់ផ្សេងបងតាស្ញាក់តែអ្វីខ្ញុំចង់ឲ្យបងប្អូនចេះយងណាក្នុងនេះក្នុងករណីណាមួយនោះក្នុងករណីណាមួយនោះគឺករណីកនិងករណីខព្រោះនេះវាគោតោះហើយពេលដែលគេសេកោបានន័យថាគេយងទៅលើកខដូចជាសោភាកំពុងឈរនៅឯមុខផ្ទះលោកតាហេងសំរិននៅឯខេត្តត្បូងឃ្មុំនៅពញាក្រែកនាងកំពុងតែឈប់ផ្សាយនៅជាមួយស្រូនអំពីនីតិក្រមរួមកិច្ចព្រមព្រៀងសន្តិភាពកងប៉ៃនាងនោះរណាពួកយើងឈរនៅទីនេះរយៈពេល1ម៉ោងហើយទីនេះទីណាបានតែយើងនិយាយម្ដងរួចហើយគឺផ្ទះលោកតាហេងសំរិទ្ធអញ្ចឹងឯកសារគោគេសរសេរថាក្នុងករណីណានោះណាមួយនោះគឺសំដៅទៅលើអាករណីខាងលើនោះតោះហើយពីព្រោះករណីខាងលើអានេះវាថាមាន essence មានកងសង្ស៊ីហើយមួយទៀតគឺ essence គ្មានកងសង្ស៊ីអញ្ចឹងក្នុងករណីតែអារឿងមានកងសង្ស៊ីក៏ព្រះអង្គមិនអាចសម្រេចចិត្តបានអាគ្មានកងសង្ស៊ីក៏ព្រះអង្គមិនអាចសម្រេចចិត្តបានអាពេលក្នុងករណីតែព្រះអង្គមិនអាចសម្រេចចិត្តបានគឺត្រូវផ្ទេរអាការសម្រេចចិត្តនោះមកឲ្យអ្នកដំណាងពិសេសអង្គការសហប្រជាសភាបញ្ចប់ចោះបងប្អូនជំរំភាសាអ្នកណាបានឆ្លើយត្រូវខ្លះឆ្លើយខុសខ្លះវាជាចំណែកដែលពួកយើងធ្វើការវឹកហាត់ពីព្រោះក្នុងនាមជាអ្នករៀនគឺពួកយើងធ្វើបែបនឹងឯងដោយការសុចិពលិកហើយដោយការស្រាវជ្រាវពួកយើងក៏បានរៀបចំជាវគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅខេត្តត្បូងឃ្មុំដែលថ្ងៃនេះជាថ្ងៃចុងក្រោយដែលពួកយើងរៀនគឺនៅក្នុងពួកយើងមកធ្វើអីបងហ៊ុនបន្ទាគឺមកវារៀបចំវគ្គបណ្ដុះបណ្ដាលនៅត្បូងឃ្មុំបែបផ្ទះលោកតាហេងចម្រិនហ្នឹងថ្ងៃនេះជាថ្ងៃចុងក្រោយដែលពួកយើងធ្វើបន្តពីនេះទៅទៀតគឺពួកយើងរៀបចំខាងស្វាយអន្ទោខាងព្រៃវែងគឺខណ្ឌស្អែកថ្ងៃ13ថ្ងៃ14ស្អែកពួកយើងត្រូវធ្វើដំណើរហើយនឹងជួបបងប្អូននៅ Zoom ក្នុងកម្មវិធី Zoom ផងរៀនតាមកម្មវិធី Zoom ផងអញ្ចឹងនៅស្វាយអន្ទោបងប្អូនណាដែរចង់រៀនស្វាយអន្ទោខាងព្រៃវែងគឺថ្ងៃ13 14ខែកុម្ភៈឆ្នាំ2022ពួកខ្ញុំធ្វើដំណើរស្អែកពួកខ្ញុំមានឯកសារមកជាមួយដែរនិងសម្ភារៈមួយចំនួនដែរបងប្អូនដែរនៅតាមបណ្ដោយផ្លូវហ្នឹងបណ្ដៃថាពួកខ្ញុំចេញពីពញាក្រែកទៅរោគស្វាយអន្ទោបងប្អូនណាដែលនៅតាមបណ្ដោយផ្លូវហ្នឹងហើយចង់បានឯកសារសូមបងប្អូនទំនាក់ទំនងមកពួកខ្ញុំតាមលេខទូរស័ព្ទដែលពួកខ្ញុំកាន់ដែលមាន4ខ្សែគឺ098 085 086 097លេខ8 23 1091 Telegram ក៏បានសញ្ញាមកពីដងក៏បានដើម្បីឲ្យពួកខ្ញុំបានទំនាក់ទំនងទៅបងប្អូនជំនួសភាសាវិញ
ក្រាបថ្វាយបង្គំលាសូមជម្រាបលាជួបគ្នាបន្តទៀតនៅការរៀនវគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងបងអត់បានឡាយទេអត់បានផ្សាយទេដោយសារនៅផ្ទះលពូសុខនអត់សេវាប៉ុន្តែពួកខ្ញុំថតវីដេអូខ្លីពេលល្ងាចនេះឬក៏ស្អែកពួកខ្ញុំនឹងបង្ហោះណាសូមជួយ